បងជិតហើយបងប្អូនបាទថ្ងៃនេះគឺយឺតកន្លះម៉ោងបាទយឺតកន្លះម៉ោងប៉ុន្តែខ្ញុំសងបងប្អូនវិញបាទនៅតម្លៃល្អតែម្ដងបាទចំពោះតម្លៃគឺខ្ញុំតែងតែផ្ដល់នៅតម្លៃដែលមានគុណភាពបាទជាពិសេសគឺមានការធានាជូនបាទថ្ងៃនេះគឺសូមតបងប្អូនមកជួយแชร์ឲ្យបានច្រើនមកខ្ញុំបានរៀបរាប់ឲ្យខ្លាំងដែរដោយសារមានបញ្ហាសុខភាពបន្តិចប៉ុន្តែបាទថ្ងៃនេះខ្ញុំបាទសូមផ្ដល់ទៅដល់តម្លៃដែរបាទគឺតម្លៃល្អតែម្ដងបាទព្រោះវាគៀកបុនអូអែលហើយបាទសម្រាប់ពួកអាបោកវានៅតែព្យាយាមខទៅភ្ញៀវប៉ុន្តែបើថាមើលទៅដុំកពួនដូចជាមិនទាន់មានអ្នកណាចាញ់បោកវាទេបាទដោយសារខ្ញុំមុននឹងឡាយគឺខ្ញុំត្រឡប់ភីនមកនឿនសលេងពួកវាដែលវាឆ្លើយឆ្លងជាមួយភ្ញៀវបាទឥឡូវគឺវាដូរលេខថ្មីទៀតហើយបាទលេខថ្មីហ្នឹងគឺ2ខ្សែដែលខ្ញុំដាក់ឲ្យមើលហ្នឹងហើយនឹងលេខមួយទៀត090បាទ090ហ្នឹងក៏មានអ្នកក៏មានដែរបាទ090 70 80ហ្នឹងហើយប្រយ័ត្នមានបញ្ហាបងប្អូនមកប្រយ័ត្នមានបញ្ហាអញ្ចឹងថ្ងៃនេះគឺអត់មានអីទេបាទគឺព្យាយាមបាទព្យាយាមឲ្យបងប្អូនកុំឲ្យយល់ច្រឡំរកការវេលុយបាទប៉ុន្តែថ្ងៃនេះខ្ញុំសូមនិយាយឲ្យនិយាយទៀតគឺខ្ញុំលក់តែតតតែអស់អាវ៉ាន់មកកេះហ្នឹងខ្ញុំលក់តតែអស់អញ្ចឹងសូមឲ្យបងប្អូនជួយแชร์ឲ្យបាន5ទៅ10មកបាទម្សិលមិញហ្នឹងគឺខ្ញុំមិនបានឡាយដោយសារមូលហេតុគឺវាក្លុកក្នុងផេកពេកបាទបានន័យថាពួកហ្នឹងវាខភ្ញៀវច្រើនពេកអញ្ចឹងដល់ពេលខ្ញុំឡាយច្រើនធ្វើឲ្យបងប្អូនមកប្រហាក់នឹង control លើលេខទូរស័ព្ទអញ្ចឹងខ្ញុំអត់សូវទេខ្ញុំផ្អាកមួយថ្ងៃសិនបាទថ្ងៃនេះគឺខ្ញុំដើរឡើងវិញហើយប៉ុន្តែខ្ញុំនៅតែប្រាប់បងប្អូនថាលេខវេលុយគឺលេខការ៉េបាទ076ការ៉េ983ដងអត់មានបោកប្រាស់ទេលេខហ្នឹងគឺលេខម្ចាស់ផេកហើយបាទនឹង086 45 12 12ហ្នឹងគ្រាន់តែជាលេខដែលបន្ទាប់អសមទេនៅពេលដែលខលមក012ហ្នឹងសក់ខលអត់បានដោយសារ076ហ្នឹងខ្សែខាតទេបងប្អូនមិនមែនមិត្តហ្វូនទេបាទខ្សែខាតទេអញ្ចឹងអស់បារម្ភហើយដាក់តែលេខហ្នឹងមួយមកបាទចំពោះបងប្អូនដែលឃើញលេខនៅខាងក្រោមគ្រាន់តែខលទៅហើយប្រាប់តែលេខទៅហើយបាទឥឡូវថ្ងៃនេះខ្ញុំអត់មានអីបន្ថែមជូនជាដុំកពួននេះគ្រាន់តែថា iPhone 9ហ្នឹង iPhone 9មានមកណាអូនបាទម៉ាស៊ីន GC25 iPad mini បាទមិនស្អាតមិញនៅបងនៅណាបាទមិនចោះតម្លៃអត់បងបាទមិនចោះតម្លៃប៉ុន្តែថ្ងៃនេះលេងទៅលេងថ្ងៃមិញព្រោះដូចមិនស្គាល់មេសេងសិង្ហៈអីយអូយដូចមិនស្គាល់អីបងអើយខ្ញុំចប់ហ្មងខ្ញុំនិយាយរួមបញ្ហាសុខភាពខ្ញុំអត់បាននេះទេអត់បាននេះនេះរួមនិយាយរួមប្រវល់នៅរឿងនេះហ្នឹងហ្មងបាទឥឡូវយើងមិនញ៉ៃនោះអង្វែងឆ្ងាយទេបាទគ្រាន់តែថាសូមឲ្យបងប្អូនមកជួយแชร์ឲ្យខ្ញុំបន្តិចមកសម្រាប់វីដេអូនេះបាទឥឡូវនេះគឺលេខវេលុយបាទមកដល់តែសេះក្រដាស់មួយសេះដាក់ធំពីលើនេះមួយទៀតមកក្រដាស់យើងក្រដាស់ស្នៀងណាណាសេះណែបាទនឹងសេះមកបាទអរគុណច្រើនបាទបងបើកតូបវិញមិនតបចប់ហើយបងអត់តបបងបើកតូបទិញមិនតបចប់សាមញ្ញតែមករកធ្វើស៊ីដែរតែនៅភ្នំពេញអត់ហ៊ានបាទការប៉ັດវានៅមែននៅអាហ្នឹងវាពិបាកប្រាប់ពួកខ្ញុំកំពុងតែតាមដានវាអញ្ចឹងខ្ញុំអត់ចង់ប្រាប់ក្នុង LINE ទេក៏ប៉ុន្តែបាទអរគុណច្រើនឥឡូវឡើង500 view ហើយបាទថ្ងៃនេះគឺប្រាប់ហើយប្រាប់ទៀតបាទលេខវេលុយម្ចាស់ផេកមានតែមួយទេលេខការ៉េបាទ076ការ៉េ9 33ដង
លេខបន្តកសោមហ្នឹងគឺ086454012ឥឡូវហ្នឹងគឺវាមានលេខបោកថ្មីមួយទៀតគឺកតុយលេខ090អញ្ចឹងបងប្អូនមិនបាច់ថាខ្ងល់ថាលេខបោកមិនបោកមកណាមិនណាទេដឹងតែវេលុយហើយវេចូលផេកបាទសម្រាប់អ្នកនៅខេត្តសម្រាប់អ្នកនៅភ្នំពេញគឺដឹកឲ្យចាំឲ្យលុយបាទគឺដឹកឲ្យចាំឲ្យលុយអញ្ចឹងលេងបារម្ភហើយបាទ A10 5G អីយ៉ូទិញ A10 5G មួយរឹតលឿនបាទ A10 5G ថ្ងៃនេះគឺតម្លៃល្អតែម្ដងបងប្អូនបាទនេះគឺពណ៌ Gold 400បាទបានទទួលឲ្យ A6 Plus បាទនេះគឺ440ដុល្លារបងខ្ញុំឲ្យបងភ្លាមភ្លាមតែម្ដងបាទអត់ច្បាស់អេច្បាស់ថាបងបាទតោះឥឡូវទៅហើយថ្ងៃនេះគឺខ្ញុំមានច្រើនមែនតើដោយសារថ្ងៃនេះគឺកេះថ្មីបើកេះថ្មីសាឡាងមកមកកេះហ្នឹងគឺអាចប្រហែលជាចូល3-400ដើមអញ្ចឹងយប់នេះបងប្អូនជួយទិញផងបាទជួយទិញផងបាទតោះឥឡូវខ្ញុំទៅហើយថ្ងៃនេះខ្ញុំចាប់ផ្ដើមបាទដាក់លេខរៀងទី1មុនបាទលេខរៀងទី1នេះគឺបងប្អូនដឹងហើយណាគឺជាផលិតផលអ្វីបាទលេខរៀងទី1នេះគឺសម្រាប់បងត្រូវការមានបាទហើយសិច plus ក៏មានដែរ64អូសិច plus 64យើងអត់ stock ទេបងមាន16 115 64 135 x មាន x តែ430ដុល្លារទេបាទហើយនឹង S6 ក៏មានដែរបានទទួលហើយតែថ្មអត់ស្អីកាន់បងស្រី reset វាមួយហើយចូលនេះចាខ្ញុំប្រាប់បាទតោះ101បាទ101នេះគឺពណ៌បាទមាន5ពណ៌បាទគឺ RGB សិចបងប្អូនបាទស្អាតតែម្ដងមានតែ5គ្រឿងទេបងប្អូនបាទ5គ្រឿង mini 4មាន210បាទ220 note 9 note 10មានអត់មានទេមាន note 10 plus បាទ Q8 ក៏មានដែរ Q8 មានតាំង2016ដល់2018បាទលើកទី2បងលើកទី2តោះ RGB សិចឥឡូវគ្រាន់តែថាជួយ share បាទជួយ share បន្តិចមកកុំឲ្យពិបាកបាទរយៈនេះបងប្អូនដូចជាមិនបានជួយ share ខ្ញុំឲ្យបាន10 20ទេបាទបងស៊ូន S10 Plus បងមានមកតែបង share សិនបាទបានប្រាប់តម្លៃបាទនេះគឺ S10 Plus បងជួយ share ឲ្យបាន5សិនបាទ8 Plus ក៏មានដែរបាទ8 Plus ក៏មានដែរបងបងជួយ share ឲ្យបាន5សិនបានប្រាប់តម្លៃបាទ S8 ក៏ខ្ញុំមានដែរជួយ share ឲ្យបាន5សិន XMX64G ខ្ញុំមានតម្លៃល្អតែម្ដងបាទជួយស៊ីឲ្យបាន5សិនបានប្រាប់តម្លៃហើយនឹងសិច plus មានមកបាទសិច plus បាទសិច plus ថ្ងៃនេះមានចែកជូនដល់តែ20គ្រឿងឯណោះ10គ្រឿងតែ20គ្រឿងប៉ុន្តែបងជួយស៊ីសិនបាទខ្ញុំនឹងប្រាប់តម្លៃបាទខ្ញុំបានទទួលសាប់ហើយលេងហ្គេមរលូនអរគុណច្រើនអូន provit បាទជួយស៊ីឲ្យបងឲ្យបាន10អូនបាទ XR តម្លៃល្អបាទយុទ្ធនឹងស៊ី10ដងលក់ XR ឲ្យដែរ440ទេហើយ 128G បាទ7 plus 250អត់បង250 260ទេបងសេឲ្យបាន10បងឯងបានអើយបាទសិច plus បងស្មីជួយសេឲ្យបាន10បងបានតម្លៃល្អជួយសេឲ្យបាន10ប្រាប់តម្លៃល្អ S7A ក៏មានដែរបងបង king ជួយសេឲ្យបាន10មកអូហៀធីតាជួយសេឲ្យបាន10មកបាទហើយនឹង iPhone X បាទ403ក្រេត S សេឲ្យបាន10មក S9 លក់ឲ្យតាបាទសេឲ្យបាន10ខ្ញុំប្រាប់តម្លៃG8 ក៏មានដែរ G6 ក៏មានដែរបាទរត់កាត់លេខគាត់មួយគាត់យក S10 5G បាទលេខគាត់កាត់លេខអូខេបាទ097 71 767 បាទសិត5 Sony ឈប់លក់ហើយបាទអស់ហើយ V20 ក៏មានដែរជួយសេមួយដាក់តម្លៃជួយបាទតោះអានេះលក់ឲ្យតែបាទថ្ងៃនេះខ្ញុំសប្បាយចិត្តចុយក្ដុំឆែបណាតែមកអត់បានកាយឆាយបងតែមកបាទថ្ងៃនេះក៏មានបាទ P9 Plus ក៏មានដែរហើយ P9 ក៏មានដែរ
បាទតែសូមឲ្យអ្នកដែលស៊ូពេ9ពេ9ខ្លះនឹងស្ទះឲ្យបាន5ទៅ10បាទដើម្បីទម្លាក់បានតម្លៃល្អ XR ក៏មានដែរបងស្ទះបាទអរគុណបងស្មីបានជួយស្ទះបាទឲ្យ Pro Winching ស្ទះឲ្យអរគុណបងជូនពរបងអាសំណាងល្អឲ្យបងពាក់វ៉ែនតាបងហួរច័ន្ទសំណាងម៉ូចាស់អេអត់មានជួយស្ទះឯងបាទតោះថ្ងៃនេះខ្ញុំមានតម្លៃល្អហើយសុបាយចិត្តមែនទេបាទខ្ញុំលក់តែ63ដុល្លារទេលេខរៀង101 63 63បាទ63លឿនណាស់អឺសុំទោស101បាទលេខរៀងទីអឺបាទសុំទោស101ណាទេអញខុសទៀតបាទលេខរៀងទី100បងសុំទោសបាទលក់តែ63ទេបាទជីសិចលឿនបាទអរគុណចាណាបងយុទ្ធជួយស្ែមកជី8ក៏មានដែរស្ែសិនមិនប្រាប់តម្លៃតម្លៃល្អបងបាទ63ថ្ងៃនេះខ្ញុំសប្បាយចិត្តខ្ញុំលក់ទាំងអស់បាទខ្ញុំជប់បាទខ្ញុំដេកបាទអញ្ចឹងបានដូចគ្នាបាទអរគុណចាបាទមក20ហើយបាទអរគុណ BBK បាទប្រូ KH បាទអរគុណចាជួយទិញថ្ងៃមុនមកអរគុណ7 Plus បងតម្លៃល្អ7 Plus ថ្ងៃនេះខ្ញុំតម្លាក់5 10 10វាស្ែបាន10បងប្រាប់តម្លៃ Note 10 Plus 6ឯងស្ែស្ែមកស្ែមកជីសិច63ដុល្លារទេបាទ XS Gold XS Gold មាន XS XS XR មែនអូ XS XS Gold មាន256បាទថ្ងៃនេះលក់ឲ្យតែ580ទេ560 256 XS 256 560សាមសាមតោះលើកទី1បងណៃយកជីសិច បាទខ្ញុំសាមដូចឲ្យអរគុណច្រើនមកខេតោះបានលក់ផងបាទមកខេបាទតោះលឿនលើកទី1 iPad មាន iPad ថ្ងៃនេះណាដេញលក់ថោកមែនតើបាទ iPad 64G បង 64G បាទលើកទី1សៀមបាន10ហើយអរគុណច្រើន X លក់ឲ្យ14ឲ្យ24ឲ្យ30បាទលេខ V លុយបិទឆ្វេងបាទនេះគេបិទឆ្វេងខាងស្ដាំអូអរិទ្ធបិទខាងនេះមកអូមែនមកអូកណិតល្អបាទកណិតល្អគេតោះបាទកណិតក៏ល្អបងខ្ញុំបាទបិទខាងឆ្វេងផងបិទខាងស្ដាំផងមើលអាយវេខុសទៀតនឹងធ្វើម៉េចហ៎បាទមិនដឹងធ្វើម៉េចទេបាទវេខុសទៀតចប់ហ៎បាទបិទទាំងអីបាទយកមួយអូខេបងក្រេត A បងបានមួយលើកទី2ខ្ញុំបញ្ញាប់បងបាទបញ្ញាប់លើកទី2ហើយបាទមកខេអរគុណចាស់មែនទេបាទថ្ងៃនេះខ្ញុំលក់ឲ្យអស់បាទខ្ញុំដេកម៉ោង1បងចាំលេខបាទថ្ងៃនេះម៉ោង1ខ្ញុំលក់ឲ្យអស់លើកទី2បាទលើកទី2បាទ7 Plus ក៏មានដែរជីសិចបាទជួយលើបុគ្គលិកអឺបខ្លាំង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 ត្រូវការដឹងជួនទេអញសម្រាប់អញ្ចឹងជួបតែអ្នកដឹងជួនទេត្រូវការបុគ្គលិកខលអូនណាត្រូវការបុគ្គលិកខលបាទ12គ្រូបាទលើកទី2អឺ 10.5 មានតែ2ឯ5ជពាក់បានឲ្យតែមកបាទនិយាយគ្នាតាមក្រោយបាទ2ហើយបាទបងទូចអរគុណចាស់បងជួយស្ែបាន10មកបង Adam 5G បងជួយបញ្ញាប់តិចបងត្រូវការដាក់លេខឲ្យបងណាបាទ Adam 5G បងយកតម្លៃល្អ Adam 5G 430បាទថ្ងៃនេះបងយកតម្លៃល្អតែម្ដងអាស្ែនេះឲ្យអរគុណ iPhone 7មាន iPhone 7បងអើយភ្លេចយកមកថ្ងៃនេះលក់ Grade A ជូនឲ្យ iPhone 7ហើយនឹង 6S បាទតិចទៀតខ្ញុំសរសេរពីក្រោយប៉ុណ្ណានៃត្មងបាទខ្ញុំសរសេរតែចេះអឺអត់ទៅអឺឈប់ឈប់បាទខ្ញុំសរសេរឲ្យធំធំហ្មងបាទខ្ញុំសរសេរថា iPhone 7ណា iPhone 7ហើយ Grade A ណា iPhone បាទ iPhone ហើយ7ហើយ 32G បាទហើយខ្ញុំសរសេរថាស្អាតបាទស្អាតហើយខ្ញុំសរសេរតម្លៃតែម្ដងបងប្អូនមក100បាទ170ដុល្លារទេបាទ170ហើយនឹង iPhone បាទ iPhone 6S បាទ 16G
ហើយខ្ញុំសរសេរថាស្អាតបាទហើយខ្ញុំសរសេរថាតម្លៃប្រហែលបានតម្លៃ$105បាទហើយបន្តមកទៀតខ្ញុំសរសេរមួយទៀត iPhone បាទថ្ងៃនេះល្អបាទថ្ងៃនេះល្អមែនតើម្ដងបាទប៉ុន្តែគាត់ថាiPhone X បាទ X បាទ 64G បាទ 64G ស្អាតបងណា400បាទ420ជូនដំងទៅបងបាទហើយបន្តមកខ្ញុំ iPhone បាទហើយនឹង X S បាទ256បាទខ្ញុំសរសេរថាស្អាតហ្មងបង560បាទដល់តែបិទពីក្រោយបាទបិទចេះមកបងប្អូនបិទទៅលើក្បាលចេះលឿនបិទគាត់បាទអត់អីបងទៅបាទតែងធ្វើបាទអូខេមកបងសុំទោសបន្តិចខំពេបងប្អូនបន្តិចដោយសារបងប្អូនរវល់បាទដាក់គេមកលើពេអាអូខេលើបន្តិចបាទអូខេដាក់អញ្ចឹងបងប្អូនមកតោះឥឡូវតើបងមកអឺ iPad ចិត្តវិអត់មានទេអូខេអើយកបានមកនេះបាទបងអូនមីក៏បានដែរបាទអូនមីនេះអូខេបាទបងមីបាទបងស្មីអូខេអរគុណច្រើនបាទពីនឹងដូរកាលីបាទអញ្ចឹងលេងឲ្យខ្ញុំទៅលេងរៀងទី101បាទ101ខ្ញុំមាន2គ្រឿងមកបាទខ្ញុំលេងលឿនលឿនហ្នឹងខ្ញុំហត់តែ3ឲ្យបងដាក់តន់ដាក់មិនតន់ទៅហើយបាទ101លុឲ្យតែ40$ទេលើកទី1ខ្ជូរសាច់ RAM 332ថ្មកាន់អ៊ីនធឺណិតលឿនតានីជូនមួយអាទិត្យមានឆ្នាំខ្សាក់អាកាស$563បាទយកមួយទៀតអូខេកាត់លេខគាត់បាទលើកទី2ហើយ5គ្រឿងអស់ហើយបង100លេខ100ឈប់ដាក់បងណាអស់ហើយ100បាទអស់ហើយសេះរហូតអរគុណច្រើនបងបាទ iPad មាន iPad ថ្ងៃហ្នឹងថោកទាំង 10.5 ទាំង iPad Air ទាំង iPad Air 2 Air 1មានទាំងអស់បាទលើកទី2សេចផ្លឹសក៏មានដែរបាទទៅហើយអញ្ចឹងលើកទី3បាទអូយមើលបើបិទខោស្អាតឌឺទៀតបាទពណ៌ខ្មៅខ្ញុំអូខេបងលើកទី3បាទអត់មានឈូសិចអូយ my god ឈូសិចអត់មានហើយយកអឺឈូសិចព្រះអង្គឯងព្រះអង្គបាទលេខរៀង102អូយ my god ឈូសិចអត់មានហើយយកច្បាស់ដែរអូនមិនថាច្បាស់បាទមានស៊ីមក៏មានដែរបងស៊ីម230 Note 10ក៏មាន 7 Plus មានបង 7 Plus តម្លៃល្អតែម្ដងបាទលើកទី2តអ៊ីនធឺណិតប៉ុណ្ណឹងហ្នឹងមិនច្បាស់ទេបាទលើកទី2បង Nova CE បាទលើកទី1 Nova CE RAM 464អឺ RAM 432កាមេរ៉ា2គ្រាប់ស្កេនកញ្ចក់ដៃកាមេរ៉ាមុខស្អាតអេក្រង់ឆក់ស្អាតមែនទែនមកហើយឆក់នៅក្រេត A បាទម៉ូដែលនេះខ្ញុំមានតែ2គ្រឿងទេលក់ជូនឲ្យក្រេត A តែម្ដង G7 មានបងបងជួយសែបាន10ដងមកតម្លៃល្អចាំប្រាប់តាមក្រោយ G7 ខ្ញុំដាក់ទៅលើហើយមិនហើយបងលើបុគ្គលិកអត់តាន់បានទេបងអើយអត់តាន់បានទេនឹងឲ្យហាគាត់មកហ្មងស្អែកអត់អីបើមិនមានចិត្តតាក់ទងឲ្យគាត់តាក់ទងមកខ្ញុំស្អែកលើសយកគាត់ហ្មងខ្ញុំតាន់ប្រាប់គ្រូសាខ្ញុំដែរប៉ុន្តែតោះសម្រាប់យកគាត់លើកទី2បាទលើកទី2ហើយបងបាទឈូសាច់ពីដើមអូខេគាត់លេខគាត់បាទឈូសាច់នេះខ្ញុំមិនមែនមានតិចទេបងខ្ញុំនិយាយបញ្ជាក់ជូនតិចណាឈូសាច់នេះគឺក្រេត A ក្រេត A តែម្ដង40ដុល្លារបងទិញអត់បានទេបងអត់បានទេ40ដុល្លារមិនបានទេរ៉េម332ព្រះអង្គហើយប្រយ័ត្នគេជេរខ្ញុំបាទមិនអីទេយក iPhone តម្លៃ80អត់លើកអញ្ចឹងបងបាទបានបាទបានបាទលើកឡើងខ្ញុំលេងលឿនបន្តិចបងណាបាទលើកទី1ហើយបាទលើកទី2បង102យក1ហើយបាទនៅសមដាលទៀតទទួលអាវ៉ាន់ឲ្យម៉ូនីកាបាទអរគុណរៀបចំជូនវិរៈចាំមើលដេញថ្លៃនឹងអស់គ្នាយប់នេះ
បាទលើកទី2ហើយបងបាទលើកទី2បាទ iPad ខ្ញុំអត់តាន់បានទេអឺ iPad ផ្ញើទៅឯតាបងមិនថាអត់បានអីយ៉ា3បាទ3ហើយបានមួយគ្រឿងនេះអញ្ចឹងអូខេបាទអឺបាទអញ្ចឹងទៅហើយទៀតបាទលើកទីបន្តបាទឥឡូវខ្ញុំសូមដាក់ iPhone សិនបាទខ្ញុំសូមដាក់ iPhone សិនបាទខ្ញុំនិយាយថាអីបាន 16G នេះបងស្អាតមែនតើអឺ 7+32 បង 7+32 ថ្ងៃនេះបងមើលនៅខាងលើបាទតម្លៃមានហើយស្រាប់អឺអត់ដាក់ណាអូបានដាក់អូ 7+ បងមានណានេះអូយមើលអត់ច្បាស់ចប់មកមិនចឹងថ្ងៃហ្នឹង 7+ បងលក់ឲ្យបងតែ250និង200អឺសំទោស 7 នេះអត់មាន 7+ សំទោបងបាទ 7 មានបងអា 7 មានបាទតោះលើកទី2បងលក់ឲ្យបងតម្លៃល្អតែម្ដងQ7 មានមក Q7 បងលក់ឲ្យបងតែ55ទេ F9 Plus ក៏មានតម្លៃល្អដែរបាទនេះយកមួយទៀត Q6 បាទលើកទី2ហើយខ្ញុំដាក់ឯណាបងណាបាទ Q6 ក៏យកមួយទៀតតែ102ខ្មៅអស់ហើយបងឈប់ដាក់102គេយកអស់បាត់ហើយឈប់ដាក់មកណាបាទឈប់ដាក់អរគុណច្រើនបាទមាញ់ទេចង់ live បើ live គេដឹងតែលក់ដាច់ហ្មងខាងស្រាប់4ថ្ងៃហើយតែរវល់ពេកអូខេអរគុណបងបានជួយ share អរគុណច្រើនបាទបងបងប្រុសបងសុកលីមហ៎លើកទី2អីយ៉ាអូយបាយបាត់ហើយ shit មើលមើលបាយហ៎ចុយមក iPhone ក៏ប៉ុណ្្នឹងហ៎បងឲ្យមើលធ្លាក់លើអេក្រង់អឺធ្លាក់លើអត់ក៏ប៉ុណ្្នឹងហ៎លូទៅផាំងអត់បែងអឺបើចាញ់ទៀតអូយខ្លាំងមែនតើបងអានេះអេក្រង់ស្រីនេះបងបើអត់បែកតែញ៉ាំហ្នឹងហ្មងណាគប់អត់ដឹងអីចឹងបាទ102បាទបាទសូមមើល iPad ចាំបន្តិចបងអឺសិចផ្លេសក៏មានដែរអូបងសំណាង EK ចូលមើលមិនតិច live បាទ Nova 3E ដាក់លេខមកបងខ្ញុំដាក់ឲ្យបងមួយទៀតបាទលើកទី3អត់ច្បាស់មូលហេតុអីបងតោះលើកទី3បងអធិស្ឋានបងមកលើកទី3 iPhone សិចផ្លេសបាទ 16G បច្ចៈជូនបងបន្តិចបងណាបាទម៉ូដែលនេះគឺធានាជូនថាសម្បកស៊ីនអេក្រង់ស៊ីន 100% បាទធានាជូនបងប្អូនមកនេះគឺពណ៌ខ្មៅនេះខ្ញុំធានាថាស្អាតតែម្ដងបាទអរគុណច្រើនហើយនឹងអឺ Monica iPad LA LLA iPad LLA មាន iPad Pro ទេបាទ Pro 10.5 បាទ Q8 ក៏មានដែរចាំតិចជួយ share សិនណាខ្ញុំទៅឲ្យបងបងអញ្ចឹងឲ្យទៅឲ្យណាបាទ113 16G 113ចុះទៀតហើយបាទអេក្រង់ស៊ីនសម្បកស៊ីនកែងកាយដៃថ្មកាន់អ៊ីនធឺណិតលឿនកាមេរ៉ាច្បាស់អូប៊ីលើលឺខ្លាំងនិង speaker លឺល្អតានាជួលមិនធ្លាប់ជួសជុលម៉ាស៊ីនស្រុកគេតែម្ដងលេខរៀងទី303បាទមិនមែនថាមិនធ្លាប់ជួសជុលទេអានេះគេវាអាចមានខូចតិចតួចប៉ុន្តែគាត់ថាយើងទិញមកស្រុកគេទេបាទអញ្ចឹងវាអាចទទួលយកបាន 100% បាទកុំឲ្យមេគាត់ថាអីអាទូរស័ព្ទវាយលើកណាក៏មិនដាច់ជួសជុលទេបាទបាទតោះមកអូខេបងបានមួយហើយកាត់លេខគាត់ជួយយកគាត់បាទហើយនឹងអរគុណច្រើនខ្ញុំនឹងឆ្លើយខមមិនបងប្អូនបន្តិចបាទខ្ញុំរវល់បន្តិចបាទលើកទី2បាទមិញ113ទេបង100បាទលេខរៀងទីខ្ញុំដាក់113ចឹងហ្មងអាសិចផ្លឹសបាទអឺសិចផ្លឹសបាទ 16G បាទសិចផ្លឹសហើយនឹង113ដុល្លារបងបាទអរគុណច្រើនបង Nova 3E បាទសាក់មានបងមានបាទមានណាបាទលើកទី2អូខេសិចផ្លឹសមួយទៀតហើយបងអរគុណច្រើនបាទ2ហើយបាទ2អ្នកហើយចូល3ហើយបាទអរគុណច្រើនបងបាទអរគុណច្រើនឥឡូវទៅទៀតបាទអញ្ចឹងលើកទី103បាទ103នេះគឺប្រភេទ ASIC 2018 RAM 332បាទ RAM 332 ASIC ខ្ញុំដាក់ឲ្យណាបាទនេះគឺ103បាទ
103A សិច2018តែ88ដុល្លារទេបាទសិចផ្លឹស80សិចផ្លឹស80វាអត់មានទេបងបាទលើកទី2ហើយបងអាបញ្ញាបន្តិច V10 អស់ហើយបងបាទអស់ហើយហើយនឹងសិច7 plus បងលក់ឲ្យបងត្រឹមតែបាទ250និង280បាទ250 32G និង208 128G បាទកញ្ចេះពណ៌ខ្មៅអូខេអរគុណច្រើនបាទអញ្ចឹងជួយយកពណ៌ខ្មៅមួយបាទអរគុណអានេះល្អមែនតើបងធានាជូនថា original បាទហើយនឹងសបកធានាជូនមក grade A តែម្ដងបាទគេបិទ A ចំមកហើយ scan កាយដៃដើរម៉ាស៊ីនដើរថ្មកាន់អ៊ីនធឺណិតលឿនបាទលើកទី2ហើយបាទអត់ច្បាស់អើយបងអីដល់មកវាស្អីទេបាទអត់ច្បាស់បាទលើកទី2ហើយបងតម្លៃល្អបាទបន្ទាប់ពីនឹងមក X មានមក400ជាងបាទអញ្ចឹងលើកទី3អត់ទាន់មានអ្នកយកទេបាទ103 113អូខេ113យកមួយទៀតអស់ហើយបាទរត់កាត់លេខ113អូខេអូ113យកច្រើនណាស់បងបាទ113យកច្រើនណាស់បាទអញ្ចឹងទៅហើយបង103 RAM 332បងមាន2ពណ៌បាទមានពណ៌ Gold និងពណ៌បាទពណ៌ Gold និងពណ៌ខ្មៅលើកទី1បាទថ្ងៃនេះមានមកកេះជាងមកលើកទី2បាទបាទសេឲ្យធំធំមកបាទបន្តិចទៀតក្រោយបន្តិចប្រើ skin chart បាទមើលមិនឃើញទេបងអើយបាទកំណត់ហើយកំណត់ទឹកមកអរគុណចាស់ដែលខ្ញុំជួយរៀបចំ update ជាងនេះទៀតបាទមិនដឹងមកវាស្អីទេបងខ្ញុំឆ្ងល់ហើយបាទខ្ញុំឆ្ងល់ហើយខ្ញុំព្យាយាមតអ៊ីនធឺណិតមួយទៀតហើយនៅតែមិនច្បាស់វាមិនដឹងលេខកូដហ្នឹងវាយ៉ាងម៉េចខ្ញុំអត់យល់ទេនេះលើកទី2ហើយបងមកលើកទី2ហើយបាទលើកទី2ហើយបងបងច្បាស់អត់បងប្រាប់ពីមកអូស្រាប់តែ83គ្រប់បាទមកយកកដោពីម៉ាញ់បន្តិចបាទលើកទី3បាទ332 103បាទស្អាតមែនតើបងពណ៌ Gold បាទនេះពណ៌ Gold ស្អាតមែនតើតែម្ដងហើយនឹងពណ៌ត្រៃបាទពណ៌ត្រៃនេះក៏ស្អាតដែរតម្លៃល្អតែម្ដងបាទអញ្ចឹងអត់ត្រូវអត់ត្រូវខ្ញុំទៅបាទអីឥឡូវថ្លៃប្រហែល420 430 G7 160 170 64 135បាទនឹង P9 plus 105 V10 45ដុល្លារ F8 175ហើយនឹង Six plus Summer 7 plus 128G 128G មានអូនត្រូវការមានតម្លៃល្អណាបាទតម្លៃតែ280ដុល្លារទេបាទ7 plus នេះ 128G280បងមក280ខ្ញុំបកលេខព្រោះលេខជាន់គ្នាបងកុំឲ្យច្រឡំមក280ដុល្លារ280បាទអញ្ចឹងធ្លាក់ view ឲ្យបងអើយព្រោះលញ៉េញ៉ៃបាទ113អូខេអរគុណចាំមកជួយជឿច្រើនមែនតើបាទ live ដល់ម៉ោងប៉ុន្មានមក live ដល់ម៉ោង1បាទម៉ោង1យប់មកបាទអញ្ចឹងទៅហើយអញ្ចឹងថ្ងៃនេះខ្ញុំមានសេរីធូថ្លៃដល់បងប្អូនត្រូវការបាទមកគឺប្រភេទបាទ G Pro បាទ G Pro នេះជួយដាក់លេខបងដាក់តម្លៃដាក់លេខទូរស័ព្ទបានបានណាបាទ G Pro 2បងអឺ G Pro លក់ត្រឹមតែ32ដុល្លារ G Pro 32បាទអត់និយាយច្រើនទេបងបញ្ញាបន្តិចបាទ32បងលើកទី1បាទលើកទី1អ៊ីនធឺណិតយឺតលើកទី2បាទលើកទី2ហើយលេងតែ Live លាក់ Pro បាទលើកទី2ហើយបងបាទលើកទី2ហើយបាទអញ្ចឹងលើកទី2ហើយតើលើកទី3បាទអើយម៉ាក់ម៉ាមានអាប្រាប់ password អីទេអើយអាយឺតមែនតើមកអាឆ្ងល់អាងក់មកបាទចិត្តមកអាពេលឃើញអញ្ចឹងមែនស្រួលបាទតោះបន្តទៀតបងអឺបន្តមកទៀតខ្ញុំដាក់ model នេះមួយទៀតបាទ F108 បង F108 នេះ25ដុល្លារបាទ F108 25ដុល្លារលើកទី1ខ្ញុំក៏មើលមិនច្បាស់ដែរបងខ្ញុំទទួលស្គាល់បងបាទមើលមិនច្បាស់ទេ
នឹងឲ្យឈ្មោះខ្ញុំនឹងឲ្យខ្ញុំខ្ញុំចូលមើលទីមើលបាទកុំតន់អានទៅណាលាក់យូរទៀតហើយព្រោះបាទអូយលោទៀតអាចយកម៉ែយ៉ាប់ចុះបាទកន្លែង Wi-Fi ខុសមកវាទៅស្គួតអញ្ចឹងបាទតោះដាច់បានហើយមើលបាទលាក់មួយខេទៀតបាទហើយសមានទេអូមួយខេដែរអូខេអរគុណបាទ25បងមក25មកលើកទី1វាផ្សោយខ្ញុំខ្ញុំចាប់ Wi-Fi ខុសខុសខ្លួនណាជីប្រូគេយកកាលេតបាទ25លើកទី3បងលើកទី3បាទអឺដាក់ដាក់រាល់ថ្ងៃតែបានសោះបងមនាដាក់អីគេបងដាក់មកស្រាប់និយាយមកបាទចាំទិញម៉ោង1ចាំទិញបាទអូខេអរគុណចាំម៉ោង1ចាំទិញបាទ732បងលក់ពិសេសពិសេសតែម្ដងអាមើលដាច់ដាច់ឥឡូវមើលច្បាស់ហើយបងមកមើលច្បាស់ហើយចាប់ Wi-Fi ខុសចងាយយកខ្លួនឯងខុសខ្លួនឯងបាទកុំបន្ទោសគេអ៊ីនធឺណិតវាល្អណាស់បាទតោះទៅទៀតបងទៅទៀតបាទហើយនឹងប្រភេទATC បង ATC ប្រភេទ 5C នេះខ្ញុំលក់តែ80ដុល្លារទេបាទ ATC 80ដុល្លារបាទបាទ80ដុល្លារបាទអរគុណស្រីបងអើយខុសខ្លួនឯងបន្ទោសគេបាទ80ដុល្លារ ATC លើកទី1 Note ដល់អត់មានទេបាទ A80 ក៏អត់មានដែរបងបាទលើកទី2ហើយបាទ8 plus 383 9បងហើយ S10 plus មាន S10 plus ថ្ងៃនេះ410ដុល្លារបាទ410ដុល្លារ S10 plusលើកទី2ហើយបង slow ណាស់ឥឡូវ slow អត់ slow ទៀតណាលើកទី3លើកទី3 80ដុល្លារមកត្រូវការដាក់បាទ25មកណូត 8 64G 95% អាមិនហមហោស៊ូចងវាមកមិនចូលបាទតោះទៅទៀតបងបន្តមកទៀតគឺបាទគឺអីទៅបងអូ my godបាទ G Pro 2 G Pro 2នេះតែ38ដុល្លារទេ38ដុល្លារមក G Pro 2 RAM 332 32ម៉ែមានម្ដាមណាម៉ែគេ G Pro អត់មានម្ដាមបាទលើកទី1ទៅដាក់ហ្នឹងអញយកអត់លើកទី2បាទ grade A ទាំងអស់បង grade A ទាំងអស់បាទលើកទី3បាទ iPad បាទតោះ iPad iPad នេះគឺប្រភេទបាទ iPad Air បាទ Air 2 Air 2 64G បង 64G បាទ model នេះគឺ 64G បាទ Wi-Fi ខ្ញុំលក់ជូនតម្លៃល្អតែម្ដងបាទ 64G Wi-Fi បាទផ្ដល់ថ្ងៃនេះលក់ឲ្យតែ160ដុល្លារចុះអត់បានទេបាទចុះអត់បានទេបាទហើយនឹង 5G បាទ 5G 408បង 5G 400ជាងបាទ10 5G 400ជាងបាទអញ្ចឹង103អត់ត្រូវការទេបងសិច plus នឹងមានទៀតបងត្រូវការដាក់លេខបាទសិច plus នឹងមានទៀតបងតោះអញ្ចឹងទៅហើយបាទហើយខ្ញុំមានអឺបាទ iPad នេះលក់ឲ្យតើបាទ160ដុល្លារបងត្រូវការដាក់លេខបាទ 64G ខ្ញុំសរសេរអញ្ចឹងហ្មង 64G 160បាទ38យកមួយកាត់កាត់លេខគាត់38ម៉ាក់អីហ្មងអូខេបាទតោះតោះតោះបងទូរស័ព្ទអត់បាទលក់ទូរស័ព្ទបងលក់ទូរស័ព្ទនោះ8ក៏មានដែរលើកទី1ហើយបាទ 64G បង 64G Wi-Fi បង Air 2 64G បាទ Wi-Fi លក់ឲ្យតែ180ទេបាទ180ថ្ងៃនេះក៏ខ្ញុំមាន iPad Pro ដែរបាទទៅឲ្យបងលើកទី2ហើយណាបាទលើកទី2ហើយបាទតោះអឺ F9 Plus បាទស៊ូ F9 Plus ល្អណាស់បាទថ្ងៃនេះខ្ញុំមាន F9 Plus ក៏ប៉ុន្តែខ្ញុំមាន2តម្លៃបងមកខ្ញុំមាន2តម្លៃគឺតម្លៃ
64G និង 256 បាទនេះគឺ 64G នេះគឺ 256 S9 plus ក៏ប៉ុន្តែ grade A ទាំង2 grade A ទាំង2បងបាទ grade A ទាំង2បាទទៅឲ្យ G6 ដូរយក6 plus បានបងបាទចាំនិយាយគ្នាទៀតមកកន្លែងមកបងបាទF9 plus បាទ F9 plus នេះគឺ64G បងហើយនឹង 256G បាទ 64G លក់ឲ្យបងត្រឹមតែបាទ$275ហើយនឹង$295ក៏ប៉ុន្តែ grade A ទាំង2បងបាទ grade A ទាំង2តែម្ដងបាទនេះគឺ grade A បងចាំឲ្យតែខ្ញុំនិយាយប្រាប់បងហើយបងស្ដាប់ទៅអានឹងគឺស្អាត grade A បាទមិនមែនស្ទើរទេបាទមិនមែនស្ទើរទេបង275ហើយនេះ F9 plus R2 រត់ R2 គេយកមួយបាទអរគុណច្រើនបង R2 យកមួយអរគុណច្រើនរត់លឿនតិចបាទលើកទី1បងអានេះលក់ឲ្យបងត្រឹមតែ$275ទេ275បាទលើកទី1ហើយ iPad ក៏មានដែរបាទ iPad A3 ក៏មានដែរបាទហើយនឹងលេងហ្គេមបានអរគុណច្រើនជីប្រូ2យកមួយជិះដាក់លេខសិនមកបងខ្ញុំជួយរកឲ្យថែមទៀតអត់ជីប្រូ2មានអាផ្សេងទៀតបាទមិនប្រកាសតែជីប្រូ2ហ្នឹងជីប្រូ2ហ្នឹងបងបាទអាយយ F9 plus បងឡាយបងអញ្ចឹងបានរាល់ថ្ងៃពេទ្យជ្ជៈមកធម្មពលកម្លាំងអត់ឈឺបំពង់កច្បាស់អាយយនៅណាទេរកណាជួយប្រាប់តិចមើលបាទលើកទី2អានេះ$295295បងមក295និង270បាទលើកទី2ហើយបាទបាទខ្ញុំសេអរគុណចាំង XSmax 256បងខ្ញុំដាក់ឲ្យបងតម្លៃល្អបាទ XSmax 256ចាំតិចបាទលើកទី2ហើយបងបាទលើកទី2បាទ F9 plus អត់ត្រូវការទេបាទអត់ត្រូវការតោះទៅទៀតសេច S ទៅទិញបានទេមានសេច S ស្អែកមានខ្ញុំមានដល់50គ្រឿងឯណោះសេច S 16G បង105ប៉ុន្តែ grade A បងបាទ grade A តែម្ដងបាទអញ្ចឹង XS Max នេះខ្ញុំមានតែ256ទេបងប្អូនបាទ256ទាំង2តែម្ដងបាទថ្ងៃនេះលក់ឲ្យថោកទេ256បងទៅហើយបាទ256បាទ XS 256បងណាមិនមែន64ទេបាញ់មកគ្រាប់ទៀតទេបងបាទ XS Max សំទោសមិន XS ហ្មង XS Max 256G បាទតម្លៃប្រហែលបងបាទបាញ់មកគ្រាប់ទៀតហើយបងប្អូនណាត្រូវការដាក់លេខបាទនៅ grade A ទេបងតម្លៃធានាជូនថានៅ grade A តែម្ដងបាទ XS Max 256បាទតម្លៃតែ650ទេបងបាទ$650បាទលើកទី1 S10 plus បង910បាទ iPad 2 ថ្លៃអស់ហើយ S7H តម្លៃតែ145ទេ6 plus 115បាទហើយ Vivo អត់មានទេបងឥឡូវជួយ share មួយមក S10 មានបាទឥឡូវខ្ញុំដាក់ S10 plus ឲ្យលោកមើលសិនបាទ S10 plus នេះលក់ឲ្យប្រហែលមកចាំបន្តិចបាទ S10 plus តម្លៃល្អ Google Pixel អត់មានទេបងបាទ Google Pixel អត់មានទេបាទ S10 plus S10 បាទ plus 128G បងអាហ្នឹងបាទតម្លៃលក់ឲ្យតែ410ដុល្លារអាហ្នឹងអត់មានអស់បាទលើកទី1 លើកទី1ឲ្យបងប្រុសអើយបាទលើកទី1បងបាទ Provin មកខ្ញុំទិញដែរតែអត់តាន់គ្រប់បាទអរគុណចាំមកលើកទី2បាទសេច plus អត់មានទេបងបាទលើកទី2ហើយបាទលើកទី3ស៊ីម1ក៏បានស៊ីម2ក៏បានអាហ្នឹងអ៊ីស៊ីមទេបាទអ៊ីស៊ីមមកអាចប្រើអ៊ីស៊ីមបានបាទតោះអញ្ចឹងលក់ឲ្យបងតែ650បាទអញ្ចឹងទៅទៀតកុំឲ្យសាំ
បាទនេះខ្ញុំលក់ឲ្យ Nexus នេះលក់ឲ្យធូរថ្លៃបងតា $32 ដុល្លារទេ Nexus នេះ $32 ដុល្លារបាទ S7X 145បងរំលោះជាមួយ Eon Note 9លក់តា300ដុល្លារទេបាទ Note 9បាទ32បាទតិចតិចទេបងបាទតិចតិចបាទ Pro Max 256 1330 1330 1350តាមពណ៌បាទ S7 យកមួយ S7X ដាក់លេខបងបាទលើកទី1ហើយបាទ Nexus បង Nexus G7 មានលើកទី2បាទលើកទី2ហើយ G7 ខ្ញុំទៅណាបាទលើកទី2ហើយទៅណា G7 អញបាទលើកទី2ហើយលើកទី2ហើយបាទបាទលើកទី2ហើយបងបាទលើកយកមួយអូខេអរគុណច្រើនបាទធ្លាក់ view ឲ្យបងមកឥឡូវខ្ញុំប្រាប់បងរឿង Note 8បាទ Note 8ខ្ញុំមាន2បាទខ្ញុំទិញលេង game pro ទិញបានអូនមក28 S10 plus បាទ SIM 1បងរបស់កូរ៉េបាទ Note 8នេះគឺខ្ញុំមានបាទខ្ញុំមាន3គ្រឿងជូនបាទខ្ញុំមាន3គ្រឿងជូន Note 8អត់មានលេខរៀងទេបង RAM 464G បាទ RAM 464G បាទ8 plus ក៏មានដែរបាទអញ្ចឹងទៅហើយ RAM 464បាទ grade A តែម្ដងNote 8បាទ Note 8សរសេរ Note 8អញ្ចឹងហ្មងបាទតម្លៃត្រឹមតែមិនដាក់លេខរៀងទេបាទ32យក1ទៀតហើយបាទបងប្អូននៅទស្សនាអត់ខ្វះអាវ៉ាន់ទេបងប្អូនបាទទស្សនាកុំភ្លេចតាមដានអ្នកនរគ្នា200បាទ200ប្រហែល210ដុល្លារ S10 Plus បាទមានលើកទី2ចូល lucky ចូលមើលទៀតអេសិតតែម៉ួយម៉ួយនេះលើកទី1ហើយបាទប្រញាប់បន្តិចបាទលើកទី2បាទ Note 8 grade A ហ្មង210បាទ G7 ក៏មានដែរ X256 500ដុល្លារបាទ Note 9 Korea បងបាទ Korea S10 បាទ308បាទលើកទី1បាទ Note 8លើឡើងបាទលើកទី2បាទលេងហ្គេមបាន PUBG គឺ Air2 នឹងលេងហ្គេមបានទេបងបាទលើកទី3បាទសម្រេចបាទលើកទី2ហើយលើកទី3បងបាទលើកទី3អរគុណច្រើនបងណាត្រូវការបាទសួរសុទ្ធតែ PUBG បានដល់ពេលទៅទិញ free អីអត់ប្រដៅ free on free អត់អូនមកមានបាទនឹង64 6 64មាន80ដុល្លារបាទលើកទី1បងអានេះ38ដុល្លារទេប្រភេទបាទគេហៅថា LG បងអានេះ LG X538 បាទលើកទី1 Note 8សៀមរាបហើយយកពណ៌ល្អជូនមកតែម្ដងបាទពណ៌អីទៅបងល្អណាស់បងបាទពណ៌ស្បែកព្រៃហ្នឹងណាបាទពណ៌ស្បែកព្រៃ A តែម្ដងបាទ grade A តែម្ដងយកកញ្ចប់ក៏មានដែរបាទពីរដើមអូហូ3ដើមទៅហើយបាទអញ្ចឹងបងប្អូនអស់ហើយជប់ដាក់បាទអស់ហើយបាទ Note 8នេះបាទពីរដើមហើយពណ៌ gold មានអញ្ចឹងដាក់ខ្មៅជូនម្ងបាទអញ្ចឹង3ដើមមកបាទនេះទី1បាទហើយបងសុវណ្ណនេះក៏អរគុណច្រើនដែរបាទ2បាទ2ណា2ហើយនឹងបន្តមកទៀតគឺពណ៌ខ្មៅបាទអរគុណច្រើនបាទ3បាទតម្លៃល្អមែនតើ3គ្រឿងអរគុណច្រើនបាទសួរឆ្លើយចាំតិចបាទ3ហើយបាទខ្ញុំរត់តុកតុកខ្មែរអត់លុយទិញទេបានត្រឹមមើលឲ្យជួយแชร์បាទពេលអូខេអរគុណមក4ហើយពៅ KPS បាទ4ដាក់តបៃព្រៃថ្មបាទពណ៌តបៃព្រៃនេះគឺល្អបងប្រុសណាអត់ដែរមានទេបងណាបាទ4តម្លៃល្អហើយល្អមែនតើបាទតោះបាទ32 Note 10 Plus បាទសួរអញ្ចឹងទៅបាទលេង
PUBG កើតដែរលេងកើតបងបាទតែរត់តែស្រួលបាទអូខេបាទអញ្ចឹងទៅឲ្យបងមកលើកទី2 XS Max ប្រាប់ឲ្យបងមក XS Max បើបងយកបងណាបាទ256ហ្មងបាទយក64ទេ650ថ្ងៃនេះដាក់ឲ្យថោកមែនតើបាទសួស្តីហៀបាទអរគុណច្រើនបងតារាឲ្យលឿនឡើងគេទិញលើឲ្យ iPad 1 160បាទ160បងមក160បាទ160ដុល្លារទេបាទ iPad មិនគេយកមួយហើយឥឡូវខ្ជិលសរសេរទៀតប្រាប់តម្លៃអញ្ចឹងមកបាទ160បងSHA ក៏បានដែរបាទ160ដុល្លារទេបាទតោះទៅទៀតបាទ160អញ្ចឹងថ្ងៃនេះបាទ XS Max តា650ទេ256ដាក់អញ្ចឹងមកធូរថ្លៃមែនតើបាទលើកទី2 F9 មាន210ដុល្លារបាទផ្ញើឲ្យហើយបងប្រុសស្អាតមែនតើពណ៌ Gold 256ផ្ដល់ជូនឲ្យណៃមួយចុះបាទជាការរាប់អានអរគុណមករានៅសៀមរាបលើកទី2បាទ F9 ផ្លាស់ដូរយក 5G វិញផ្ញើមកបងនេះបងលក្ខណៈចាំនិយាយគ្នាស្អែកបាទនោះ8យកដាក់លេខបាទលើកទី3ហើយបាទ38អត់យកទៀត R2 ប្រើល្អប្រើតានេះជូនមួយខែត្រឹមត្រូវបាទអញ្ចឹងមកជួបនៅផលិតផល S6 សំទោសបាទ S6 នេះគឺ grade A ស្អាតទាំង3បងណាត្រូវការបាទបញ្ញាបន្តិចបងណាបាទលើកទី1បង75ដុល្លារលេខរៀងទី105បាទខ្ញុំរាប់ដល់10បាទលើកបាទលើកទី2បាទ Note 9 320 X420 ប្រើតែ Wi-Fi ប្រើ Wi-Fi តែមាន SIM ទេបាទអត់មាន SIM ទេមាន SIM តម្លៃវាថ្លៃបងបាទ160ដាក់ស្អាតបានទេបងលើកទី1បាទ Note 8ដូចយក Note 9ថាប្រហែលប្រហែលជាខុសគ្នា100បន្តិចបង100បន្តិចបាទ iPad មិញប្រាប់ហើយហើយបាទ V20 58ដុល្លារ Note 9 X420 iPad 10.5 ចេញលើហើយ 10.5 350បងប្រអប់30 64G បាទតោះលើកទី2បាទ S6 បាទ105យកមួយត្បូងហួមចុយមក105ស្អាតមែនទេ grade A ហ្មង S6 មកហើយ75ដុល្លារទិញណាបានអូនអើយអីយ៉ាទិញមួយទៀតហើយបាទ2នៅសំដៅមកនេះឲ្យតែលក់នឹងអាចដាច់ហ្មងបាទ 10.5 ហ្មងខ្ញុំប្រាប់ហើយមានខ្ញុំអត់ទាន់បានបង្ហាញជូនបងបាទនេះបង 10.5 បងបាទ 10.5 ប្រអប់350តា Wi-Fi ទេប្រអប់បាទមានគ្រឿង original ជូនបាទប៉ុន្តែមិនមែនថ្មីគាត់ណាប្រអប់បាទ HMX 251 grade A បង grade A បងណាអត់មានកប៉ិតអត់មានស្ទើអត់មានអីទេអេក្រង់ហើយ scan កញ្ចៅscan កញ្ចៅមុខបាន scan មុខបានអេក្រង់ស៊ីនសបកស៊ីនថ្មកាន់តានីមួយខែ650ថ្លៃអត់ថ្លៃអត់មិន S6A ទេ S6 យកមួយអស់ហើយអញ្ចឹងមកអស់ហើយអញ្ចឹងមកតែថាយក SHA ហ្នឹងនឹងបានគាត់តែមិនបានទេបាទអរគុណតែ210បានយកពណ៌ Q អូខេបងនោមយក Note 9មួយអត់ទេប្រយ័ត្នអត់កត់លេខគាត់ណាបាទបងប្រុសគាត់យក Note 9មួយអឺ Note 8មួយបាទអរគុណច្រើនមកតោះអញ្ចឹងពណ៌ Q ទៅឲ្យអរគុណច្រើន Grade A ស្អាតតែម្ដងមើលតិចទេមកមើលថាបើថាប៉ះហ្នឹងអញ្ចឹងអាមើលមិនឃើញបាទពីព័ត៌មាននេះមកទឹកវាបន្តិចតួចប៉ុន្តែគឺ Grade គឺថាស្អាតគឺស្អាតដែរបងបាទអត់និយាយលេងសើចមួយបងទេបាទអញ្ចឹងទៅបន្តទៀតតែគាត់សួរថាអញសួរហើយចង់10ដងអា G7 ហ្នឹងនៅណាហើយ G7 មិនតិចថាខ្ញុំរកដែរបងរកវាមិនឃើញបាទរកអត់ឃើញនឹងទៅណាបាទ G7 មានប៉ុន្តែវាមិនដឹងទៅណាបងបាទអូ my god បាទ G7 លក់ឲ្យបង S ពណ៌មាសមាន S7 S7 ឲ្យគាត់មួយ98ដុល្លារបាទ98 S9
បាទកត់ណាកត់ណា S7 បាទមានបងប៉ុន្តែប្អូនមិនដឹងតាន់រកតាន់ឃើញបាទលើកទី2បាទលើកទី2ហើយអ่ะបាទលើកទី2ហើយពឹងលើបាទ7 plus មាន7 plus បងឲ្យខ្ញុំប្រាប់បងឲ្យបាទប្រាប់ឲ្យប្រាប់ទៀតបងបើបងយកលក់ឲ្យត្រឹមតែបាទ 128G បាទ 128 280 132G 250ថ្ងៃនេះចុះ55 រៀល XR មានលក់ឲ្យ1430ទេ V1045 អាទុកអាពណ៌ Q1 បាទអរគុណច្រើន75ដុល្លារយកមួយទៀតឲ្យបងមានបាទ GoGo អស់ចាញ់ស្រោមនៅបាទអស់ចានស្រាក់នៅអត់អីទេបង free ជូនតេញមិនតេញឲ្យ Google ណាបាទ note 250បងខ្ញុំសរសេរសិនបាទដោយសារបញ្ហាសុខភាពมันបានស្រែកឮប៉ុន្តែថ្ងៃនេះមានកម្លាំងចិត្តឡើងវិញបន្តិចបាទដូចជាពិបាកចិត្តទៀតហើយខ្ញុំបាទផេកខ្ញុំវាឆ្លើយសារលេងបានទៀតហើយបាទលើកទី1ហើយតែយើងមិនប្រាប់គេអាហ្នឹងការងារហ្នឹងយើងនេះកុំឲ្យវានេះបញ្ញានោះវាដឹងតែនេះរហូតធ្វើទុករហូតឡើយនេះអាសែនបាត់បានបាទតោះអានេះ250 inbox លើកទី2បាទ664 9.7 អត់មានទេបងបងផ្ញើឲ្យខ្ញុំតាមណា carry on carry pay 10 plus ក៏មានដែរ 1 plus អត់មានទេ S7 បង S7 មានបង S7 មកនៅមានចានស្រាក់បាទលើកទី1ហើយបាទអានេះលក់ធូរថ្លៃទេបងលក់តែ250 280 7 plus iPhone 7 plus នេះខ្ញុំមានគ្រប់ពណ៌ខ្ញុំមានស្អាតតែម្ដងបងត្រូវការដាក់លេខបាទដាក់លេខបាទអរគុណច្រើនអញ្ចឹងទៅទៀតបងបាទអឺបាទលេខបន្តបើសិនជាបងត្រូវការមកជួយបើហើយនេះមកបាទ S64G អត់មានទេមានF9 មាន F9 លក់ឲ្យតែ210ដុល្លារទេបងបាទមកបងអានេះលក់ឲ្យធូរថ្លៃទេបងលក់ឲ្យត្រឹមតែបាទ95ដុល្លារ A7 2017បាទ S7H អត់មានទេបាទស្លាប់យូរហើយបាទលើកទី1បញ្ញាតិចបាទស្លាប់យូរហើយបងបាទធូរធូរថ្លៃម្ដងលើកទី1ហើយបាទលើកទី2បាទសູ້អត់ឆ្លើយអញ្ចឹងបងអើយបាទ Samsung កូរ៉េបាទបោះកូរ៉េអូន S7 97សុំមើល iPad អស់ហើយបង iPad នៅសល់2ដើមបាទ Samsung បោះកូរ៉េក្រុមហ៊ុនមកលើកទី1A7 2017ស្អាតមែនតើបងបាទស្អាតមែនតើ7 plus 32អូខេកាត់លេខគាត់អឺ7 plus 32យកបាត់នេះមកបាទអឺ7 plus កាត់ A បងមកកាត់ A លើកទី2ហើយបង107ស្អាតមែនតើបង A7 17 RAM 3 32ថាថ្មថៃស៊ីអេក្រង់ធំច្បាស់មែនតើតែម្ដងអត់ដែរមានតម្លៃនឹងទេ Nova C នៅសល់មួយទៀតបានសារមួយទៀតបាទលើកទី2ហើយបងលើកទី3បងអីយោវីដេអូចុះមែនតើបងលើកទី3ហើយនេះកំណាក់នឹងដាក់នឹងមកពីណាគេយក128គេយក32តាបាទអឺតោះទៅទៀតអរគុណចាមកណូត9512ក៏មានដែរបងមកណូត9512បើបងយកលក់ឲ្យតែ320នេះទេ320 330ទេបាទតោះអញ្ចឹងទៀតបាទខ្ញុំមាន GG សាច់ពណ៌ខ្មៅស្អាតតែម្ដងអីគេណាគេយកបាទ GG សាច់ពណ៌ខ្មៅបង GG សាច់ពណ៌ខ្មៅតម្លៃល្អបាទដាក់ឲ្យត្រឹមតែបាទស្អាតតែម្ដងបងបាទលក់ឲ្យត្រឹមតែ60ប្រហែលបាទ65ដុល្លារបាទ65ដុល្លារណូត8គាត់យកណូត8 plus អត់មានទេបងមានណូត8បាទមានតែណូត8ទេបងណាបាទណូត8
ដាក់ឲ្យបងឯងមួយបាទនេះ note 8បងម៉ា note 8ទេមិនមែន note 8 plus ទេអឺបាទ Q 7នេះខ្ញុំនិយាយប្រាប់ហើយបង iPad 16ប្រើតែ Wi-Fi ទេអត់មានប្រើ SIM ទេលើកទី3អញអីយយលាក់ view អស់ហើយតាណាហើយខ្ញុំបាទ iPhone 8ក៏មានដែរអូឥឡូវលេងខុសទៀតហើយខ្ញុំចប់ហ្មងបាទមកអឺប្រភេទអឺបាទអាទូទូថ្លៃបង $35ដុល្លារបង $35ដុល្លារ $35ដុល្លារបាទលើកទី1បាទអឺលើកទី2បាទបាទលើកទី2ហើយលើកទី3បាទអឺ Adobe Flash G ក៏មានដែរបងបាទ Adobe Flash G ស្អាតមែនទែនបាទនេះគឺ A8 2016 A8 15មកលក់តែ $65ដុល្លារទេ A8 15 $65ដុល្លារស្អាតមែនទែនអេក្រង់ធំចូលនៅ grade A ស្អាតបងខ្ញុំថាស្អាតតែនៅ grade A តែម្ដងបងបាទ V30 135បងស្អាត F8 plus F8 plus មានម្ដាំមើលបងយកតែ215ដុល្លារទេប៉ុន្តែស្អាត215ដុល្លារបង F8 plus F8 plus ស្អាត grade A 215និង A8 2015លក់តែ65ទេបាទ65ដុល្លារបាទឡើងយូរវិញហើយបាទ S10 មាន S10 308បាទហើយនឹង G5 មាន S10 យក1បាទដាក់លេខ S10 បងអូនមានបងបាទបងអូនមាន2គ្រឿងបងណាបាទ S10 ពងរជូនអីយោនេះណាចេះ S10 ហមឃើញនេះអាពេលហរឃើញចុយមកអាពេលលក់រឃើញបាទ S10 ឃើញបងតម្លៃល្អអត់ឃើញទេខ្ញុំមកជួយរកតាមក្រោយ S10 ខ្ញុំមានបាទខ្ញុំមានបាទមក S7 ពណ៌មាសអត់ទេមិន S7 ពណ៌មាស S6 ទេបងខ្ញុំថាបងឯងច្រឡំច្រឡំមែនបាទ35អូខេបាទលើកទី2 65 215ដុល្លារអត់យកទៅមុខទៀតបាទសិច F+ 64អត់មានទេបាទលើកទី2 S7 មានបង95.3ដុល្លារ98សិច80ជាងដុល្លារ G សិច65ដុល្លារបាទនេះ G សិច65បងដាក់លេខបងណាបាទខ្មៅសុទ្ធ grade A តែម្ដងស្អាតបាទស្អាតមែនទែនស្អាតបាទតោះអឺ G សិច G សិច បង 65 ចុះមកថាចុះ63ហ្នឹងមិន63 65លើគ្នាបងអូ S10 អូសំទោសបងអើយបាទនេះ S10 បង390ដុល្លារ390បងស្អាតតែម្ដង380ជូនមក380អា G សិច យក 1អរគុណច្រើនអត់បានទេអូន60វាសិច S មាននៅលើក្បាលខ្ញុំ105លើកទី2 iPhone 5មានទេបាទលើកទី1ហើយអញ្ចឹងចូលឲ្យលើកទី2លើកទី2ហើយបងលើកទី3បងបាទបោះក្រែបានតែ1ទេ Note 10 5G មាន Note 10 5G មានតម្លៃល្អបាទលួយបងទូថ្លៃ8 plus ក៏មានតម្លៃល្អដែរបាទ390ដុល្លារទេបាទហើយនឹង iPhone 5 3ជាងបាទមិនហើយបងស្អែកផ្ញើទូរស័ព្ទទៅអូខេផ្ញើមកចាំនិយាយគ្នាស្អែកមានបាទ Nova 3E បញ្ជាក់ជូនខ្ញុំនៅសល់2គ្រឿងទៀតបាទសម្រាប់បងណាត្រូវការ Nova 3E ដាក់ហើយបងណាដាក់ជូនហើយមាន2គ្រឿងជូនទៀតបាទ2គ្រឿងជូនបាទនេះ S7 បងបាទ S7 នេះ90បាទ98ដុល្លារនៅសល់មួយគ្រឿងទេបាទ98ដុល្លារបើតាគេយកហើយហើយនៅរត់ S7 បាត់ក្រដាស់គាត់បាទលើកទី1ហើយបាទ G6 យក1ទៀតអូខេអរគុណច្រើន iPhone 6 65ដុល្លារ HMX 650
បាទហើយនឹង8ផ្លាស់308 309ហើយនឹង V10 45ដុល្លារ S75 10.5 ប្រើ SIM អូខេ 10.5 ប្រើ SIM ខ្ញុំចុចទូដៃខ្ញុំយកបានហើយតិចបាទតនអាយកឲ្យបងឲ្យមើល 10.5 អាយយចាក់សោទៀតអញអើយបាទតនអាបងឲ្យយកបាន 10.5 ឲ្យគាត់មើលហើយនឹងអា Note 9ពីព្រោះគាត់ត្រូវការ Note 9ហើយ 10.5 អញ្ចឹងយកបានឲ្យមើលហ្មងបាទដល់ចាក់ 10.5 នេះគឺស្អាតស្អាតតែម្ដងបងបាទ 10.5 បាទបើបងត្រូវការគឺតម្លៃល្អបាទនេះ 10.5 បងបាទ iPad 10.5 បាទសម្រាប់ប្រភេទ iPad Pro 10.5 ប្រើ SIM បាទអឺ Note 8ក៏មានដែរបងហើយចំពោះ G វាបាទ256បាទ G ធំអាហើយនឹងមួយបន្ទឺទៀតគឺប្រភេទ 64G បងបាទ 64G តោះឥឡូវខ្ញុំសូមដាក់ 64G នេះមួយបាទនេះ 64G បាទប្រភេទ iPad Pro 10.5 បាទសម្រាប់បងត្រូវការគឺមានតម្លៃល្អតែម្ដងខ្លួនបាទអញ្ចឹងខ្ញុំទៅហើយសម្រាប់បងត្រូវការបាទ Note 10ខ្វះ 50% អូអត់បានទេបងអើយសុំទោសអធិស្ឋានបាទហើយនឹង S6 ក៏មានដែរបងបាទថ្ងៃទី20ទៅយក G6 យកមួយទៀតអីយូយកមេ G6 លុយលោកបាទចឹងទៅហើយអញ្ចឹងបងប្រុសអញ្ជើញយកកញ្ចប់មកណាបាទលក់ជាកញ្ចប់បាទអើនិយាយដូចរបស់ស្ដាប់មិនចង់តន់មករបស់មកខមមិនវិញមិនដឹងថាពិបាកបងបាក់មែនតើបាក់ F9 ប្រាប់ប្រាប់ទីតាំងផងនៅ City Mall អង្គទឹកអូឡាំពិកស្ដាតបងក្នុងផ្សារបាទអញ្ចឹងទៅហើយបងលើកទី3របស់ពេលខ្លះមានពេលលៀបទឹកមាត់ខ្ញុំអត់ទេរបស់ណានិយាយត្រង់ហ្មងពិបាកបងមិនស្រួលទេអានេះហត់ណា30 បាទ alpha លក់ប្រហែល alpha ខ្ញុំលក់តែ38ដុល្លារទេបាទបងជូម៉ូបងជូអរគុណបាទ38ដុល្លារ alpha បងត្រូវការដាក់លេខបាទ G6 P 9 plus ដាក់លើហើយបងបាទទៅហើយបាទអញ្ចឹងបន្តមកទៀតខ្ញុំដាក់ប្រភេទ iPad Pro បាទ10បាទ.5ហើយខ្ញុំដាក់ថា Pro ខ្ញុំដាក់យ៉ាង Pro អញ្ចឹងហ្មងទៅហើយអា SIM Wi-Fi បងតែ 64G បានតម្លៃលក់ឲ្យតែ375ដុល្លារបាទដោយសារឈរនៅ Grade A បាទ G7 អរគុណច្រើនបងបាទជួយទិញ G7 មួយបាទ G7 នេះគឺស្អាតមែនតើបាទយកពណ៌ផ្កាឈូកពណ៌ Gold នេះចាំនិយាយគ្នាស្អាតណា G7 165ដុល្លារមានឆាងសាក់កាសបូក10ដុល្លារបងយកទៅទូរស័ព្ទតែធម្មតាទេបាទ165បាទអញ្ចឹងទៅឲ្យបងអរគុណច្រើនដល់ P9 ចាំបន្តិចបង P9 ផ្លាស់ទៅឲ្យប្រើ SIM បងប្រើ SIMបាទ375ដុល្លារទេ 10.5 អា Pro 10.5 បញ្ជាក់ជូនណាបាទ iPad Pro 10.5 បាទ 64G ប្រើ SIM បាទ F9 Plus ម៉ាន G បាទមាន275 295 275 64G 295 256បាទ Alpha សូមមើលខាងមុខចាំតិចអញ្ចឹង 10.5 នេះប្រើ SIM និង Wi-Fi អញ្ចឹង 10.5 iPad Pro 10.5លក់តែបាទ600សំទោស375ដុល្លារទេ SIM Wi-Fi Grade A បាទ Alpha បង Grade A G6 អូនបាទយកមួយដាក់លេខនៅសំដាមទៀតអូននៅសំដាមទៀតណា G7 នៅសំដាមទៀតដាក់ហូមលើកទី1បាទ7 Plus លក់ឲ្យបងហ្មងបាទ V10 40បានអត់បានទេបាទលើកទី2អាថៃចូលមើលឆ្លើយខមមិនផងអូនបងប្រាប់អណៃហើយហើយអាលើកទី2ហើយ38ដុល្លារមានអ្នកយកអត់មានអ្នកយកខ្ញុំទៅហើយលើកទី2ហើយបង165និង38ដុល្លារ
បាទបងថាយកដាក់លេខបងបាទតោះអញ្ចឹងទៅហើយបាទហាងបងអូននៅ City Mall អាងទឹកអូឡ িম্প ិកក្រោយកាហ្វេ Amazon ណាបាទបងត្រូវការបាទជួយប្រាប់ទីតាំងផងបាទអញ្ចឹងអូហូបាទជីសិចអញ្ចឹងអស់ហើយ10គ្រឿងអស់ហើយ V10 អស់ហើយបងប្រម៉ូសិនសិច64ណាតម្លៃតែ80ដុល្លារទេនឹង82ស្អាតបាទអញ្ចឹង 10.5 សួរឲ្យសួរទៀតឥឡូវអត់អត់មានឃើញអ្នកតម្លាក់លេខទេបាទឥឡូវមានហើយ 10.5 តម្លៃ375 256ក៏មានតម្លៃដែរបាទប៉ុន្តែវាមានតម្លៃស្អាតនិងតម្លៃស្ទើរតាមផលិតផលបាទឥឡូវខ្ញុំសូមដាក់បាទជេសិច2000បាទជេសិច2015នេះបាទ75ដុល្លារទេបាទ75ដុល្លារលេខទី1 256មានមកដូចជាធម្មតាតិចតិច400 395បើស្អាតតែម្ដងបាទគឺបាទនេះស្អាតដូចពណ៌ខ្មៅនេះបាទពណ៌ខ្មៅនេះគឺ grade A តែម្ដងហើយ256 256 10.5 នេះខ្ញុំលក់ជូនប្រមាណខ្ញុំលក់ឲ្យត្រឹមតែ395និង405ដុល្លារបាទអាសៀស្រ័យទីសងលើបងយកបាទគ្រឿងបន្ថែមគឺយកស្អាតយកស្ទើរបាទអញ្ចឹងតម្លៃល្អមែនតើសម្រាប់ 10.5 Oppo មានម្ដើមបងបាទ Oppo Oppo នេះទិញពីគេមកទេតែចង់ទិញយកមកលក់ទេប៉ុន្តែគេទិញមកបាទលក់ដែរ A3S បាទ A3S លក់ប៉ុន្មានបាទ A3S លក់តែ62ដុល្លារទេបាទ62ដុល្លារ A3S 62អញ្ចឹង107អត់យកទេបង75 P30 មានទេបាទនោះដាក់លេខស្អីគេអត់យល់ទេដាក់លេខហ្នឹងបាទហើយនេះ 10.5 6.5 អូយចាប់យូរមែនតើហ្មងបាទ6.5 62 Oppo Oppo A3S 62ដុល្លារទេ62ដុល្លារA9 Plus ទាំង SIM 1 SIM 2បងមួយណាក៏បានដែរអបខាននេះបាទ62 DD យកអត់បាទអញ្ចឹង F9 Plus បើបងត្រូវការបាទមានដល់តែ3ដើមឯណោះបាទមានពណ៌ស្វាយពណ៌ខ្មៅហើយនិងពណ៌ស្វាយពណ៌ខ្មៅនិងពណ៌ខៀវមួយនេះចូលមើលបាទមួយនេះចូលមើលជួយទិញផង S10 មានអត់ S10 មាន308បងបាទ308 R2 ក៏ប្រាប់ហើយដែរបាទ ABS អូយយ ABS ឃ្លៀនទិញម៉េះទូរស័ព្ទអើយ Oppo បងឯបង62នេះតោះទៅចុះអើយទៅទិញ ABS បងឯបងថ្មីនេះហើយ A8 លក់ឲ្យធូរថ្លៃទេ ABS យកគេយកបាត់អើយបាទ Oppo គេយកបាត់ហើយបាទបានទៅលើសកុំនោះហើយអឺបានទៅលើសកុំឯងសកុំដាក់ក្រោយគេស្រីពៅមែងហុងបានទៅលើគាត់ហើយបាទ Switch S64G អត់មានទេបងមានតែខាងលើមាន 16G ទេបាទអញ្ចឹងទៅបន្តទៀតបងអានេះគឺលក់ឲ្យជូនតែ50ដុល្លារទេប្រភេទ108 50ដុល្លារ model នេះគឺ RAM 2G និង 32G scan កញ្ចៅដៃនៅខាងក្រោយ50ដុល្លារទេបងត្រូវការបាទដាក់លេខ note FE មានទេ Switch Plus បាទអញ្ចឹងថ្ងៃនេះខ្ញុំមាន Switch Plus ជូនសម្រាប់បងប្អូន3គ្រឿងទៀតបាទទូ note 5តែសំដោយក F5 មាន Avina F5 បាទ iPad 10.5 មានប្រាប់ហើយបងគឺយកបាត់ហើយបងមិនសួរស្អាតស្អាតទេហើយនឹង F8 Plus ស្អាតបងនិយាយទៅ Oppo តាក់តាក់គេប្រើហើយបាទអត់តន់សោះបងបាទតោះអញ្ចឹង Switch Plus នេះខ្ញុំលក់ជូនបងនៅ Grade A នៅសំបកល្អធម្មតាហើយនឹងអេក្រង់គឺអត់មានឆ្កូតទេបាទ Original Grade A ទាំងអស់បាទជីសិចបងអរគុណច្រើន Oppo គេយកឲ្យ DD បាទ Dali បាទ iPhone 7មានបងតម្លៃ170ដុល្លារបង Q7 មានពណ៌ក្រហមអត់មានទេមានតែខ្មៅហើយស្វាយ
បាទ Q7 បងយកលក់តែ50ដុល្លារទេបង Q7 ពណ៌ស្វាយនិងពណ៌ខ្មៅ50ដុល្លារបាទលើកទី2ហើយលក់តែ113ដុល្លារចុះជូនថែមទៀតកុំឲ្យបងពិបាកចិត្តច្រើនបាទ16G បង 16G បាទលក់ឲ្យតែ113ទេប្រម៉ូសិនទេបងនេះអើយខ្ញុំហើយនឹងជប់លក់វិញហើយបាទទៅហើយបងបាទសិចដូជីសិចបាទនៅល្អតែម្ដងបងបាទ iPhone 5មានទេបាទ iPad i10 Pro អត់មានទេបងអត់មាន Pro Max 64អត់មានទេបងលើកទី2ហើយបាទ64 16G បាទ113ចិត្តអស់ហើយបងណាសិច plus នៅសល់តែប្រហែលគ្រឿងទៀតទេបាទលើកទី2ហើយបាទបងសវណ្ណហើយគេបងបាទ 5S បាទលើកទី2ហើយបាទតោះលើកទី3អត់យកទៅហើយចឹងបាទសិច64កាត់លេខគាត់មិនមែនទេគាត់យកសិចទេមិនមែនសិច plus បាទតោះV30 plus ខ្ញុំមានតែ grade A ទេបង135បាទ7 107មែន32G បង 172G បាទបាទអញ្ចឹងទៅហើយបងបាទ85អីគេបងប្រុសបងប្រុសបងសុធាបាទខ្វះលេខទូរស័ព្ទមួយលេខបាទ S8 Plus មាន215ដុល្លារបាទសិចដូរយកសិច Plus បានបងបានអត់អីទេបាទតោះមកតម្លៃដូរនិងតម្លៃលក់ផ្សេងគ្នានឹងតម្លៃដេញថ្លៃបងបាទហើយនឹងប្រភេទបាទ model នេះបាទលក់ឲ្យតែ109លក់តែ40ដុល្លារទេបាទ40ដុល្លារសិច Plus Gold អូខេទុក Gold ឲ្យមួយបាទ Gold ជូនឲ្យតែម្ដងបាទតម្លៃល្អបាទតោះអញ្ចឹង109មកប្រញាប់បន្តិចបាទសិច Plus មាន Advanced Plus មាន250 270 250 270បងអា250 32G និង200សំដោះ250 32G និង208 128G បាទ 128G សុំមើល 165 165មកអីទេ 165 នឹងមកអីទេបងអើយបាទភ្លេចភ្លៀងអស់បាទហ៎ G7 អូខេបាទ G7 នេះ165បាទ7 plus ហើយនឹង P9 មានមក P9 មានអាយោឆ្លាប់យូរខ្លាំងមែនអញបាទមក109មកលក់ឲ្យតែ40ដុល្លារទេបង40ដុល្លារបាទអត់យកទៀតអូខេបាទ110 110 36 110 36ដុល្លារលើកទី1បាទលើកទី1ហើយបងបាទអីយ៉ូយមិនកើតទេបងអើយជួយแชร์ខ្លួនឯងទេអត់แชร์លេងកើតទេអត់ line លេងឡើងហើយបង line លេងឡើងហើយបាទឥឡូវបងបងជួយដាក់ឲ្យខ្ញុំបាន5 share 6 share ទេមកបងបាទសុំ5 share 6 share សុំឡើង view វិញសុំឡើង view វិញបាទ top fan ទាំងអស់គ្នាជួយម្នាក់ម្ដាយមួយជើងបងបងជួយម្នាក់ម្ដាយមួយជើង S10 មាន308បាទ iPad 75គេយកអស់ហើយ7 6 plus ពណ៌សមានដាក់មកអូនមាន V10 គេយកហើយបងបាទ P9 មានមកអញ្ចឹងទៅហើយបងតម្លៃលក់តា36ទេ GC RAM 332បាទ GC នេះគឺឈរនៅ grade A ស្អាតតែម្ដងបាទ36បាទអូខេបាទគាត់យកមួយហើយបាទ GC បាទតោះទៅទៀតបាទអញ្ចឹងទៅទៀតបងបាទទៅទៀតអូខេអូបាទ Oppo អើយតម្លៃ100អូយមនីនអើយ sorry my friend
បាទអូខេអ្នកបាន2នាក់ហើយបងបាទ GC នេះគឺបានដល់2ដែរម្ដងបាទ GC តែ332ល្អមែនទេបាទទៅហើយអូ110យកមួយទៀតហើយអូ110យក2ហើយពិតជាពិសេសមែនទេ332G 36ដុល្លារបងស្អាតទាំងអស់បាទស្អាតទាំងអស់បងណាបាទស្អាតទាំងអស់តែម្ដងរ៉ែម332បាទ36ប្រញាប់តិចបាទអស់ហើយបងអស់ហើយមាន4ទេពេជ្រការអត់មានទេបងអូខេបាទបងអាសំណងបញ្ញាម៉ៃការសំណងអូខេបងប្រុសបានទទួល G7 165បាទកាត់លេខបងប្រុសមួយផង G7 សំខាន់ G7 មកជួយសៀមម្នាក់5ជួយសៀមម្នាក់10ជួយសៀមម្នាក់20បាទអញ្ចឹងទៅលេខបន្តអធិស្ឋានបន្តិចបាទថ្ងៃនេះខ្ញុំមានលេខរៀងទី111បាទ111នេះគ្រាន់តែចង់ជំរាបបងប្អូនថាតម្លៃល្អតែម្ដងមកចំពោះ model បាទគេហៅថា A6 Plus អូ A6 Plus នេះបញ្ជាក់ជូនថ្មកាន់3ថ្ងៃបាទថ្មវាមកកាន់ហើយបងកាន់3ថ្ងៃឯណោះបាទបាទបងវត្តមកអរគុណចាំមកកាន់3ថ្ងៃ A6 Plus A6 Plus 2018 scan កញ្ចៅដៃកាមេរ៉ា2ថ្មកាន់3ថ្ងៃតួដៃ inox ល្អកាន់កអេក្រង់ខាងមុខធំបាទថ្លៃថ្នូរទាំងចាស់ទាំងក្មេងប្រើបានទាំងអស់បាទ A10 មានតែ SIM 1ទេលក់តែ SIM 1ទេ G8 308 F9 P9 Plus 105ហើយនឹង P9 85 G7 ដាក់មកជួយរអឲ្យខ្ញុំជួយរអឲ្យបងខ្ញុំជួយរអឲ្យបាន111បងលក់ជូនត្រឹមតែ115ដុល្លារប៉ុន្តែ115ដុល្លារនេះស្អាតបងប្រើ SIM Wi-Fi ទេបងមកចង់បានប្រើ SIM Air2 ប្រើ SIM មកលក់ថ្លៃបន្តិចបងលក់230 GC យកមួយទៀតអូហូ39មែន39ទេបង36គាត់បៃខុសអូខេយក2ទៀតហើយ GC បាទ GC នេះបងពីរអ្នកខាងក្រោយគឺបានពណ៌សនិងពណ៌ខ្មៅនិងមុខខ្មៅនិងមុខ Gold បាទអរគុណច្រើនបាទអញ្ចឹងសម្រាប់ស្រស់ស្រស់បាទអញ្ចឹង Google Pixel A6 Plus នេះលក់ឲ្យត្រឹមតែបាទ115ដុល្លារបាទ111 115មកលើកទី1បាទលើកទី1បាទហ៊ុនដាវដាវីតអូខេដារ៉ាដារិតបាទអូខេA6 Plus បាទមកទឹកមកពណ៌ប្រាក់មកដាក់មកបងស្អាតមែនតែនបងថ្មកាន់3ថ្ងៃឯណោះកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនថ្លៃស្នូទាំងចាស់ទាំងក្មេងប្រើបានល្អសំរុំទាំងប្រុសទាំងស្រីទាំងបាទទាំងការភេទទី3ក៏យកទៅប្រើល្អដែរបានតានីជូនសំរុំកាន់ទៅល្អ100ជាងនេះបាទជាពិសេសចាស់ចាស់ក៏ចូលចិត្តអានេះច្រើនដោយសារកាន់ថ្មទៅវិញណាអ៊ីចុះភេទទី3អត់លក់ឲ្យឯងខុសឯងទៀតអញ្ចឹងលក់ឲ្យទាំងភេទទី3ទៀតបាទអិចដូរយក XR ថែមហ្នឹងយកមកមើលសិនបងបាទយកមកមើលសិនបាទយកពណ៌ខ្មៅបងដាក់លេខបងបាទដាក់លេខបងនវុធដាក់វុធបាទអញ្ចឹងមកលក់ឲ្យប្រហែល112 112នេះមិនតិចអត់មានតម្លៃទេបងបាទលក់ឲ្យត្រឹមតែបាទ300ដុល្លារA6 Plus បាទចាំដាច់ខែទៅយកថ្មកាន់ណាបងអើយបាទសន្តិភាព2អូខេអរគុណបងបាទអាមេរិកអូស្ត្រាលីអាមេរិកអត់ប្រកាន់គ្នាទេបងបាទ Air2 Wi-Fi SIM Wi-Fi នេះបងដាក់លេខមកបងជួយរកឲ្យបងសម្បត្តិអញ្ចឹងហើយមានសម្បត្តិអញ្ចឹងហើយ A7 ក៏មានដែរ97 P9 មានចាំតិចចិត្តដល់អូនមក111បាទ111ស្អាតណាស់បងអើយបាទស្រស់មិន36ទេអូនមិន39ទេ36ទេបាទ115នេះល្អបាទ115ដុល្លារអាមេរិករៀងទី111 115ដុល្លារបងល្អមែនតើល្អយ៉ាងម៉េចគឺវាគឺថ្មវាកាន់តែម្ដង
បាទកាត់ជីសាច់បាទកាន់មែនតើណាស់ម្ដងបាទកាន់មែនតើមកលក់ឲ្យតែ115ដុល្លារទេកាន់មែនតើថ្ម511បាទ XR 430 450បាទបងប្រហែលដាក់លេខយកអីគេបងអត់ដឹងយកអីអត់កាត់ទេបងអើយមានសម្បត្តិបងសម្បត្តិហ្នឹងគាត់យកស្អីគេមិនដាក់លេខហើយអើយដាក់ចឹងមកស៊ីក្បាលបងមិនឲ្យគាត់ដាក់លេខគាត់ដាក់លេខបណ្ដាអត់ដឹងគាត់យកអីពីក្រោយអូគាត់យកប្រើស៊ីមអូនរត់ប្រើស៊ីមបងសម្បត្តិសម្បត្តិហ្នឹងបាទអាធូប្រើស៊ីមអូហូបាទសេនីបាទអរគុណមកជួយទិញអេសិបលបាទខ្ញុំនៅសល់ស្តុក4គ្រឿងថ្មីទាំងអស់ជ័យមកថ្មីមែនតែនតែម្ដងបាទថ្មីមែនតែនតែម្ដងបាទថ្មីមែនតែនអាធូមួយទៀតហើយបាទអរគុណជួយទិញអាធូអាក៏ទិញអាធូទេអូនបាទនេះអាធូ165បាទអាធូ165អាហ្នឹងអត់មាន Wi-Fi ទេបើបងប្រើស៊ីម200នេះបាត់នេះសិនបាត់អាហ្នឹងសិនគាត់បាទនេះខ្ញុំដាក់ដាក់ស៊ីមឲ្យបងណាបើតាមបើតម្លៃ Wi-Fi 165តែបើស៊ីម230បាទដាក់ឲ្យបងមក Play បាទបងអូខេបាទអញ្ចឹងទៅហើយសម្រាប់លេខបន្តបាទ111អូហូបងប្រុសអើយបាទជួយយកមួយទៀតថ្មីកាន់អ៊ីនធឺណិតលឿន A ក្រេត A ថ្មីតែម្ដងមកហើយអត់មានកោធ្លាប់បែកបាក់អីទេបាទគឺកូរ៉េសតតែម្ដងបើកមកធានាជូនប្រើមុនគេលក់ឲ្យតាម115ដុល្លារទេបងបាទ115អីយ៉ា single នេះយកមួយទៀតបាទខ្ញុំផ្ដល់ជូនព្រោះខ្មៅអញ្ចឹងអស់ហើយនៅសល់តែម្ដងទៀតទេបងអាប្រភេទបាទប្រភេទនេះវានៅសល់តែម្ដងទៀតទេបាទគឺប្រອດស្វាយបើនាងស្វាយយើងបែកស្វាយខៀវបន្តិចបាទតោះ iPad ប្រើ SIM បងប្រើ SIM មកអញ្ចឹងខ្ញុំដាក់mini បង mini mini 1មាន SIM មកណាបាទតោះអានេះលក់ឲ្យត្រឹមតែបាទ S10 Plus 112 113សំទោបាទ Note 9មួយសិន Note 9 113បាទបងណាត្រូវការ113បាទជួយដាក់លេខបាទថ្ងៃនេះខ្ញុំមានច្រើនក៏ប៉ុន្តែអត់បានបង្ហាញជូនបាទ113បងមកលក់ឲ្យតែ300និង320ទេ300និង320បងមកលើកទី1បាទ Note 9 RAM 6 128GB បាទ GC បានអូនបានបាទ 230អូខេអរគុណអាហ្នឹង 64G អូនប្រើ SIM មានសរមួយមានឆ្នាំងមួយអូនណា Original តែម្ដងបាទ GC បាទលើកទី2ហើយបងបាទ XS មាន256ចាំតិចលើកទី2ហើយចាំតិច113បង113បង Grade A និង Grade B តិចតិចទេ300ដុល្លារនិង Grade A ស្អាតតែម្ដង320ដុល្លារតានាជូនស្អាតហើយមាន3ពណ៌ ATC 80គេយកហើយ ATC គេយកនៅគេយកបានហើយបងមកគេយកបានហើយនៅនៅបងនៅបាទជួយដាក់លេខតិចបងបងប្រុសជួយដាក់លេខ ATC ណា ATC តែ80ដុល្លារទេបាទ80ដុល្លារមកលក់ឲ្យត្រឹមតែ320ទេបាទ F9 Plus ដល់09មកមើលសិនមកដូចអត់ខុសប៉ុន្មានទេបាទអាចថែមប្រហែលជាខ្ទង់100បាទសម្បាក់ប៉ុណ្ណឹងបាទអូហូបាទបងប្រុសអូខេដល់09មួយអរគុណចាស់អ្នកបងប្អូនដាក់ពណ៌ខ្មៅជូនបាទដាក់ពណ៌ខ្មៅជូនសម្រាប់បងចង់បាន Grade A និង Grade B សម្រាប់លើបងបាទ Note 9បាទ2អ្នកហើយបាទ2អ្នកហើយអញ្ចឹងនៅសល់តែម្ដងទេបាទ Note 9ដាក់ពណ៌ Gold ឲ្យបងប្រុសនៅខាងក្រោមបាទបងបានហើយព្រឹកមិញដល់ហើយបងអរគុណចាស់បាទលើកទី2បាទលើកទី2ហើយបាទនៅសល់ម្ដងទៀតបាទ Note 9 113បាទ A6 Plus និង M8 Plus មួយណាល្អប្រើយក A6 Plus ទៅអូនខុសតម្លៃច្រើនណា Nova 3E មានខុសតម្លៃច្រើនខុសដល់មួយលឹកហ្នឹងបង
ហើយប្រើមិនជៀសជៀសគ្នាហ្មងទេបាននៅវ៉ាស៊ីអ៊ី115ដុល្លារ115ដុល្លារអានោះ215អានោះ115ហើយបូកមើលទៅខុស100ដុល្លារ RAM 332 RAM 464បាទការប្រើប្រាស់មិនលើសគ្នាទេកាមេរ៉ា2 scan កាយដៃថ្មកាន់អេផ្សិតផ្លឹសហ្នឹងហើយលើកទី3បាទយកពណ៌ខ្មៅអូខេដឹងហើយអឺអញ្ចឹងខ្ញុំដាក់អឺបាទនេះបងតម្លៃ XS 256បាទលក់ជូនត្រឹមតែ560ដុល្លារទេដូចខ្ញុំជម្រាបជូនចឹងបាទ XS iPhone XS 256បាទ 256G បងបាទលក់ត្រឹមតែ560ដុល្លារនៅ9512មាន350 360មានគ្រឿង V30 Plus ប្រាប់បងហើយហើយមានអាការ៉េត A 135បាទសុំសួរម្ដងទៀត V30 Plus បាទប្រាប់ហើយហើយអានោះ RAM 332 ATC ត្រូវហើយអឺ 6S បង105ដុល្លារបាទលើកទី2 Note 8យក1អូខេ Note 8យក1បាទដាក់ពណ៌អីដាក់ពណ៌ Gold ឲ្យហ្មងបាទពណ៌ Gold ជូនអីយូយពណ៌ត្បៃភ័យចឹងត្បៃភ័យជូនត្បៃភ័យជូនណាត្បៃភ័យបាទ700 view វិញបងមកជួយ share ជួយ share បាទអឺនំ912កាត់លេខកាត់បាទ credit A តែម្ដងខ្ញុំយកជូនបាទខ្ញុំដាក់ឲ្យល្មមបាទកុំឲ្យថាខ្ញុំអត់មានខ្ញុំមានទេបងមក stock ខ្ញុំនៅមានធម្មតាបាទនេះបាទនេះបង512បងបាទមិនធម្មតាទេមីត្មងបាទមីត្មងមិនធម្មតាទេបាទផ្ដល់ជូនឲ្យបងពិសេសបាទហើយនឹង idol បាទអរគុណចាស់ note 8ដូរយក7 plus យកមកមើលសិន air2 16g ដូរយក 10.5 air2 16g sim បងប្រុសអាចយកអញ្ជើញមកហាងបងប្អូនមកនេះបងប្រុសបាទយកមកហាងបងប្អូនតិចបងប្អូន check មើលថា 10.5 បងនឹងមិនខ្មិចហើយបងប្អូននឹងឲ្យតម្លៃបាទនឹងឲ្យតម្លៃភ្លាមភ្លាមមកអត់ឲ្យបងចាំយូរទេបាទបើអត់យកមកអត់ដឹងបងសូមអភ័យទោសបាទអញ្ចឹងខ្ញុំកំពុងធ្វើអីខ្ញុំកំពុងចុច share ខ្លួនឯងនេះបងអត់មានធ្វើអីទេបាទអញ្ចឹងទៅបន្តអឺប្រភេទបាទ model នេះតា308 309បង S10 បាទស្អាតមែនតើបាទស្អាតមែនតើមានគ្រឿងអត់មានអូនមាន506មានគ្រឿងឲ្យទៀតបាទ506256តម្លៃតលាក់ដល់មែនតើណាបង506ទេ256បាទអឺត្រូវការដាក់លេខបងត្រូវការដាក់លេខបាទមានអាធូថ្លៃអត់មានទៅលើហើយឥឡូវ S9 លក់ឲ្យតែ210ទេ Note 10 Plus 6588អត់មានទេ S9 Plus ដូរយក Note 8ខ្ញុំប្រាប់ Note 9ខ្ញុំប្រាប់ឲ្យថែមហាយទៀត100បន្តិចខ្ញុំប្រាប់2ដងហើយ Note 8 Note 9ហ្នឹង Note 8ដូរយក Note 9 S8 ដូរយក Note 9ហ្នឹងបាទអញ្ចឹង114បាទ114នេះលក់តែ308ជូនទេបាទសម្រាប់ពណ៌មួយទៀតគឺលក់ថ្លៃជាងពណ៌សបន្តិចដោយសារពណ៌ហ្នឹងខ្សត់បាទសិចផ្លឹសសិចផ្លឹសមានបង125បាទ115បាទសំទោសបាទលើកទី2 64G បាទប្រាប់ជូនឲ្យបងប្រើ SIM Wi-Fi បាទប្រភេទ 10.5 Pro នេះបាទ375ដុល្លារក៏ប៉ុន្តែទទួលបានស្អាត Grade A បងស្អាត Grade A បងណាបាទស្អាត Grade A បាទលើកទី2បាទលើកទី2ហើយបាទ S10 នេះបាទលក់ឲ្យត្រឹមតែ300បាទ300ប៉ុន្មានបង308បាទ308អឺ S6 អត់មានទេ S8 បាទហើយនឹងប្រភេទ S10 S10 អឺ plus មាន410បាទយក iPhone ប្រើមួយបងបាទ iPhone មកស
ថ្លៃលក់ឲ្យធូរថ្លៃទេអូន113ទេបាទ113 16G បាទ S75 ដុល្លារបាទ113ដុល្លារទេថ្លៃតលាក់ជូនថ្ងៃនេះបាទសម្រាប់ Adobe Fire G បងណាត្រូវការវីដេអូថ្ងៃស្អែកគឺ430 440ស្អាតតែម្ដង S90 105ដុល្លារនឹងមានគ្រឿងស្អាត Grade A 115បាទ S អឺបាទទៅប្រភេទមួយទៀតបាទខ្ញុំចង់បាន Traveler នៅថៃតែមិនដែលឃើញមកខមកអញ្ចឹងអីយោនៅថៃខមិនកើតបងបាទជីសិចកាត់លេខមួយទៀតបាទ100អាតម្លៃនេះលក់ឲ្យ115ហ្មងអឺ114បាទអញ្ចឹងចូលទៅ115 115នេះខ្ញុំលក់ឲ្យតែ50បាទចុយមក53ធូរថ្លៃមែនតើតែម្ដងមកអានេះប្រភេទកាត់លេខជីសិចកាត់2ដងបាទតោះបងកាត់4ដងជុំដាក់លេខបងអានេះលក់ឲ្យ115អាលក់ឲ្យតែ53ដុល្លារនេះ G5 អីយ៉ូបងណាចង់បាន G5 Top Fan G5 ចាញ់មុខ53ទេបង53ខុសគ្នា10រៀលបងយកអានេះក៏បានដែរ10រៀលជាងតិច53ទេ G5 ល្អមែនតើតែម្ដងបាទ G5 ល្អខ្លាំងជាងV20 បងណាបាទល្អជាងគូសំ53ទេបាទដាក់លេខបាទ iPad mini មាន mini 3បង mini 3 210បាទ S10 plus 5G S10 plus 5G បងប្រាប់បងហើយឲ្យ430ដុល្លារបាទ430ធានាជូនបងល្អតែម្ដងបាទ430និង440 Nova CE នៅស្អាតអត់នៅស្អាតអូន115ដុល្លារទេ Nova CE មានខៀវមានខ្មៅ115 XR អត់មានទេបង XR មានទេមានតែនេះ iPad 10.20.5 អត់មានទេ 12.5 មានទេបាទសូមលក់ Tab នេះមួយបងហេតុនេះតែ332បងណាបាទខ្ញុំលក់ឲ្យធូរថ្លៃទេបាទលេងហ្គេមបានដាក់ស៊ីមបានក៏មិនតែខតបានទេប្រភេទនេះប្រភេទដូច iPad ទៅបងបាទប៉ុន្តែមិនអាចខបានទេខ្ញុំលក់ជូនតែ100ដុល្លារទេរ៉ែម332បាទខុសអីគេហ៎អូខេ G5 ពីរនាក់ហើយបាទអូខេពីរនាក់ហើយG5 បងមក G5 អញ្ចឹងយកពណ៌សមួយនិងពណ៌បាទពណ៌សមួយនិងពណ៌គោលមួយអរគុណច្រើនអីយ៉ាក្រេអូអញ្ចឹងនៅសល់តែម្ដងទេបាទជីអូហូអស់ហើយបាទជីវ៉ៃនេះគឺក្រេត A ទាំង4ក៏ប៉ុន្តែគេយកអស់ហើយបាទទី1បានទៅលើបាទDiva Nano ហើយនឹងសៅចន្ទធីបាទហើយនឹងសុកលាក់ហើយបន្តមកស្រួយគេគឺសុកហេងបាទអស់ត្រឹមសុកហេងហើយបាទហើយនឹងប៉ាអូណាលោកទូសាហ្នឹងកាត់ឲ្យគាត់មួយទៀតទៅបើសិនជាមានតាក់តងទៅគាត់ផងបាទអញ្ចឹងទៅហើយ4គ្រឿងលីងតែម្ដងបាទអរគុណច្រើនសម្រាប់គាំទ្របាទ Six Plus 64 135បាទ Six Plus 16 113ហើយនឹង S10 5G ជំរាបបងហើយជំរាបទៀត430និង450បាទដូរយក G Six បានអត់ដូរបានអូន Six 16G យកមកមើលសិនទូនិយាយគ្នាបាទហ្នឹងសម្រាប់ Note 9ក្រុមហ៊ុនខ្ញុំមានតែកូរ៉េទេ X450 ដុល្លារ Do you have ខ្ញុំមានបង X430 ទេបើបងយកគ្រឿងយកស្អាត450មែនបាទ450មែនហ្នឹងនិយាយមែនតើតែម្ដងបាទអ្វីដែលបងក៏សួរអត់ដងឆេញដដែលដដែលក៏សួរថាអីកាលណាបើអាចយកអា P9 Plus ហើយនឹង P9 នឹងអញមើលអញងុយដេកហើយអញ្ចឹងខ្ញុំជំរាបគាត់ថាឥឡូវមកដល់ហើយ
បាទគាត់សួរឆ្លើយពេល9ផ្លែហ្នឹងមិនក៏មិនឆ្លើយឥឡូវចាញ់ហើយបងមកពេល9ផ្លែខ្ញុំមាន2គ្រឿងមកឈរនៅ grade A ទាំង2 RAM 464GB $105 RAM 464កែងកាយដៃលឿនអ៊ីនធឺណិតលឿនមក Adobe Fire ដូចខ្ញុំប្រាប់បងមកអញ្ចឹងគឺតម្លៃល្អបាទ G set យកមួយទៀតឲ្យកាត់លេខបាទមក Mini 4មានអេក្រង់អត់បាទអត់មានទេបងមានអតុមានតែនេះទេបាទមក Air 1ក៏មានដែរបង Air 1 115អា Switch S Plus អត់មានទេបាទ iPhone 50អត់មានទេបាទលើកទី1បាទណោះសួរណាទីថាប្រាប់បាទ Tab មិញ100%អត់ %100%ទេ Tab មិញ Grade A គេយកបានណា Tab ហ្នឹងណាបាទបាទ Tab Grade A នេះ Grade A បង100ដុល្លារអានេះM3 បងអានេះ Tab Huawei M3បាទហើយតម្លៃ100ទេបាទផ្ញើតាមឡានផ្ញើតាបងផ្ញើតាមីអត់មានទេបងហើយនឹង iPad នឹងខ្ញុំទៅកំពុងសំចាំ2ថ្ងៃបងជីសេចឈប់ដាក់លេខបងណាយ៉ាស្អែកអត់បានបាទ100ដុល្លារទេបងថេបនេះល្អប្រើបង100ដុល្លារបាទ100ដុល្លារបាទមកតម្លៃល្អបាទ210មានកាត់លេខគាត់ V40 210មានពណ៌ខ្មៅម្ដងទុកជូនលួយគាត់210ខ្សែ V40 ចាំតាក់តងទៅលើកទី1បាទបន្តពីលើកទី1ហើយមកបងបញ្ញាតិចបាទលើកទី2 XR មាន128ទេបង450បាទ100ដុល្លារថែបទីទីអីយោទីទីឬឆ្លាប់ស្គាល់នៅកតួទេអូបងដាក្រោយទីទីបាត់ហើយអូ105អូខេ color បាទបង color យកមួយមកអរគុណច្រើនទាំងសតធម្មតាទេបង color បានមួយនេះបាទលើកទី2បាទធ្លាប់អឺថៃធ្លាប់បានឡាយតែ75ទេថ្លៃធ្លាប់បងឡាយ75ឥឡូវតែនិយាយអីមានតម្លៃណាតម្លៃណីវាទាំងអុយអីតែដុល្លារក៏វាឡើងចុះប្រហែលថ្ងៃទេអូនឡើងគិតចឹងខុសបាទនេះគឺប្រភេទស្អីទេបងអើយមិនដឹងទេបាទអានេះគឺអឺស្អីទេបងកាមេរ៉ាផ្លែកដាក់ម្លាយសិនបាទហ្នឹងប្រភេទនេះគឺខ្ញុំតម្លៃល្អតែម្ដងបងបាទខ្ញុំលក់តា92ដុល្លារទេប្រភេទគេហៅថា J4 Plus ដែលមាន RAM 3 32GB បងហើយម៉ូដែលនេះល្អប្រើមែនតើលក់ឲ្យត្រឹមតែ92ដុល្លារទេបាទអឺបងប្រុសហូបាទហើយនឹង10អ៊ីងជាងនេះបាទ V40 210បាទតោះទៅហើយពេល10អូនមាន90ដុល្លារអូនដាក់លេខមកជួយរាប់ឲ្យបាទទៅហើយសបែងផ្លឹបបាទខ្ញុំយកមួយនៅថៃអូខេកាត់លេខមួយនៅថៃនៅអូស្ត្រាលីក៏យកដែរលើកទី2ហើយបាទលើកទី3 117មកណា117នេះឯងដូចប្រហែលដល់ហើយបាទអញ្ចឹងទៅ118បាទអត់ដល់ពេលយកមួយអូខេបាទអាចជីសាច់ចុយដាក់ទៀតឈប់ឲ្យលើហ្នឹងបាទអូខេ Note 5អស់នៅ Note 5អស់ហើយ Note 5ហេ Note 5នឹងមានមួយអូនដាក់លេខ Note 5ត្រូវការដាក់លេខបងរត់សួរអីគេបងជួយឆ្លើយនេះធីរត់មក
បាទ118 ពេញ10 line បងតា60 dollar ទេ RAM 32 scan កញ្ចក់ដៃថ្មកាន់ទាំងមុខទាំងក្រោយមិន20 Pro អត់មានទេបងបាទបងធីរិតយកអីបងសួរឆ្លើយសោះអីដែរអូ 6S ប្រាប់ឲ្យតាបង 6S ប្រាប់បងតាមមុនអ្នកបងអត់ស្ដាប់បាទខ្ញុំលក់ជូនតា105 dollar ទេបងបាទ Grade A មានគ្រឿងមានអីមួយ set 115លើកទី2 60 dollar មក10 dollar ឲ្យបងបញ្ញាបន្តិចត្រូវការឡាយច្រើនមុខទៀតបាទលើកទី3បាទលើកទី3 118 Note 5ក៏មានដែរបាទអញ្ចឹងបន្តមក119នេះគឺប្រភេទអត់មានទេអូនអត់មានទេ G8 បាទលើកទី1អានេះលក់តែ35 dollar ទេ119 35 dollar RAM 216G បាទ35 dollar ទូស្ដាងស្អាតស្លីមថ្លៃថ្នូរតែម្ដងមក LG នេះបាទ iPhone 6បាទ iPhone 6 Plus បាទសួរ20ដងហើយអត់ឆ្លើយសោះបាទមកនេះណាសួរអត់ឆ្លើយរឿងអីបងជួយដាក់តិចខ្ញុំមើលអត់ឃើញជាងការបងលើកទី3ជាងការបងអត់ដាក់ Cipher ក៏ដាក់ដែរបាទ G6 យកពណ៌ខៀវខ្ចីក៏លេខគាត់119A518 មាន125មានគ្រឿងមួយ set 135អត់ស្ូវមានទេម្ដងដើមទេបាទ G1 គេយកឲ្យបងបាទលើកទី1បាទ set A105 16G បាទ35យក1អីយយចាន់ចាយមែនណា Bosa và V0 Oh my god បាទលើកទី2ចាំម្ដងទៀតបានចាញ់ចាន់ចៅមួយនឹងបានទៅប៉ាលក់ទូរស័ព្ទមកលើកទី2ហើយ mini 4មាន mini 4ខ្ញុំប្រាប់បងអូ iPad 4អត់មានទេមក35ទីទីយកមួយដែរទីទីហ្នឹងអ្នកលក់ទូរស័ព្ទមែនជួយប្រាប់តិចមើលបាទបាយពណ៌ខ្មៅនោះ8ខ្មៅអូខេបងជួយទុកឲ្យបងមួយបាទនេះអូខេបាទនេះបងនោះ8ខ្មៅបាទបងយកអញ្ចឹងណាហើយយកកញ្ចប់ធានាជូនធម្មត្រូវឆាងសាក់សូម screen មកសែតជូនបាទតម្លៃល្អ225បងយកធានាឆ្នាំងសាក់សូម screen បូកផ្សេងផ្សេងទៀតក៏បានដែរបងត្រូវការតម្លៃតែ225ទេបាទសម្រាប់ធម្មតាគឺ210អើកន្លែងបងនៅណាខ្ញុំទៅមើលនៅ City Mall អាងទឹកអូឡាំពិកស្តាតបងក្នុងផ្សារបាទអញ្ចឹងទៅលេខបន្តគឺលេខ19បាទនៅ9អត់មានខ្មៅទេបងមានតែពណ៌ខៀវហើយនឹងពណ៌ត្បៃមានតែពណ៌ខៀវទេបាទនៅ9គឺ512G គឺមានតែពណ៌ខៀវហើយនឹងពណ៌ស្វាយទេ XR នៅស្អាតអូន 128G 450 64 430បាទលេខ120 43 dollar G4 បងល្អស្អាតតែម្ដងបាទ G6 Grade A ដល់ V Possible យកទៀតហើយបាទលើកទី3លើកទី3 G4 43Oh my god G4 នេះខ្ញុំមានច្រើនពណ៌ណាថ្ងៃស្អែកក៏ខ្ញុំមានស្តុកមួយកេះទៀតដែរសម្រាប់ចាំបងប្អូនបាទអញ្ចឹងបងប្អូនឲ្យស៊ូរហងៃP9 នេះបាទ P9 តម្លៃប៉ុន្មានឥឡូវខ្ញុំដាក់ P9 ជូនក៏ប៉ុន្តែ P9 នេះគឺលេខរៀងទី121បាទ121នេះវារៀងថ្លៃបន្តិចប៉ុន្តែគឺបងប្អូនទទួលយកបានតែម្ដង P9បងប្រុសខាងមុនគាត់ច្រឡំថាខ្ញុំឡាយចិត្ត5ហ្នឹងអាហ្នឹង P9ទេបងមិនមែន P9 Plus ទេហើយ P9 នេះគឺស្អាតសួន Note 8និង iPhone 7 Plus មួយណាល្អបងចង់បានយក7 Plus ល្អជាង
បាទតម្លៃ7 plus វាល្អប្រើវាមានហាងឆេនជាងបាទតោះលក់ឲ្យត្រឹមតែ85ដុល្លារទេបាទ7 plus ក៏មុនចូលជាង300ទេបងបាទ300បន្តិច300ពីខែឥឡូវសល់250 260ឯណាបាទ P9 មក7 plus 128 208លើកទី2ហើយបាទសិច85ដុល្លារ XS ក៏មានដែរបង XS លក់ឲ្យបងទូថ្លៃទេបាទលើកទី2ហើយអញ្ចឹងទៅហើយបងមកលើកទី3 85ដុល្លារ P9 ណា85 Air One 145បាទហើយនឹង11អត់មានទេ iPhone 11ខ្ញុំលក់តែ11បាទ Sapphire ក៏អត់មានដែរអីយ៉ាពីសៃប្រៃវៃហ្នឹងសួរចម្លាយដល់ហើយកន្លែងបើគាត់ដូចទិញខុសគេបាទ ATC សួរ ATC សួរអីណាណៃ122បងលក់តែ36ដុល្លារទេ122 36ដុល្លារបាទត្រូវការដាក់លេខ36អត់ថ្លៃទេអឺ LG បាទអញ្ចឹង123បាទ123នេះលក់ឲ្យធូរបងបាទលក់ត្រឹមតែ38ដុល្លារបាទ Grand Tour 38បាទទីទៀតខ្ញុំនឹងបោះមួយមួយឲ្យ Grand Tour អឺ123ទៀតវាយលេខកូដមកមើលលេខមកលេខបានសួរមកពេល10យកដាក់លេខអូខេពេល10មានអូខេណាជួយឲ្យជូនទេបងអើយមិនជាចេតនាចង់លក់ឲ្យទេបើបងត្រូវការឲ្យខ្ញុំហៅឲ្យទៅបាទលើកទី1លើកទី2 89ណាទុកណាពេល10បាទតោះអត់ឃើញបែដំពីពួកអាវ៉ាន់ចឹងឆ្ងល់ហើយនេះបែដំបងអូខេកៅសាវាបាទឆាតទៅមិនដែរតបសោះមករវល់អូនសំទោសបាទធ្លាប់ប្រាចានដងហើយហេតុអ្វីមិនមិនដែរតាក់ទៅមកអញ្ចឹងចាន់ផេកតូដានកម្ពុជាបាទ85លងគេទៅដល់ហាងតាក់តងចានដងហើយប្រយ័ត្នចោលតាក់តងទៅពួកអបោកតាក់តងទៅតេមកលេខក្រេមក079ក្រេ933ដង086 45 12 12ស្អែកម៉ោង9កន្លះតាក់តងមកបាទរងងារអត់បងអត់រងងារទេបាទតោះ85បាទឥឡូវបងប្អូនសំណុំពរបងប្អូនជួយដាក់ឲ្យបាន5-6សែមើលបាទដាក់ឲ្យបាន5-6សែទៀតថែម5-6សែទៀតមើលបងប្អូនបាទបងប្អូនពុកម៉ែបងប្អូនជួយគ្នាយើងបាទតម្លៃល្អមែនតើបាទនេះ124លក់ឲ្យតែ37 scan 38 scan កញ្ចៅដៃ scan កញ្ចៅដៃ38អឺ124ចុយឯងរវល់ឲ្យលក់ថោកថោកឲ្យលក់ថ្លៃបាទមកខ្ញុំសូមដាក់ iPhone មួយសិន134ដុល្លារ38ដុល្លារបាទខ្ញុំសូមដាក់ model បាទ iPhone 8មួយសិនបាទកុំបាទ iPhone 8នេះខ្ញុំមាន2គ្រឿងជូនបាទខ្ញុំមាន2គ្រឿងសម្រាប់បងថ្ងៃនេះបាទ iPhone 8 64GB64G បងលក់ចោលលក់ជើងកាត់ច្រើន
នឹងហើយបងសួរដល់ពេល9នឹង121ត្រូវហើយបង121ប្រាប់ឯងថាបងតម្លៃលក់ឲ្យតែ85ទេ iPhone 8បាទអឺ Note 10អត់មានទេមាន Note 10 Plus បាទ650 iPhone 8 64 GB នៅស្អាតសឹងតែ 100% ទៅហើយ240ដុល្លារ256 208 275បាទបងណាត្រូវការដាក់លេខឲ្យ125បាទបងខ្ញុំមើលបងឡាយរហូតតែកំងជីសិចឲ្យកូន2ទៅ3ដងហើយតែដែរឃើញខំសោះប្រយ័ត្នលេខបោកបងប្រយ័ត្នលេខបោកបាទណាទីតាំងនៅសាលាបើកបងមន្តភិបបងអត់អីទេស្អែកខ្ញុំខតឹកឲ្យ 100% បាទជាងការខទៅជួបប្រពន្ធជួបអីចឹងទៅអត់លើកទៅខ្ញុំក៏នេះទៅឲ្យជាងការខទៅអត់ចូលម្ដងក៏ចូលទៅអត់លើកក៏ខ្ញុំបាត់ដែរអបានតាក់តងទៀតទេបានលើកទី3ហើយបង iPhone 8បងលក់ឲ្យតែ240និង275ទេ240 275បាទតើហើយតើហើយតើមែនតើ iPad 11អត់មានទេបងមាន 10.5 អេថ្ងៃហ្នឹងដូចជាខ្សោយមែនបងបាទស្អែកម៉ោងប្រហែលបើកម៉ោង9បាទស្អែកម៉ោងប្រហែលផ្សារបានមកបងកំពុងសោមបងចាំមើលសិនកំទាន់អាជួនកាអ្នកបោកមើលនៅក្នុងហ្នឹងវាទេក្លុកលើហើយចាខ្ញុំប្រាប់ថាម៉ោងប្រហែលខ្ញុំតាក់ទងទៅដឹងហើយបាទបង32ដុល្លារបាទម៉ោង10មកដល់10បងមិនតាក់ទងទៅបាទអ្នកតាក់ទងទៅម៉ោង7 8ហ្នឹងបោកឯងបាទតម្លៃ32ដុល្លារ32ដុល្លារបងបាទ32ដុល្លារ7 plus ក៏មានដែរតម្លៃល្អបាទ32ដុល្លារ7 plus 250ទេបងបាទ250 8 plus 2 8 plus 210ដុល្លារ G2 32ចុយមកមានអ្នកយកទៀតបាទ215ដុល្លារបង215ដុល្លារអានេះ65វាក៏ថោកដែរអត់មានអ្នកទិញឆ្ងល់មែនតើម្ដងបាទ215ពេល9ហ្នឹងពណ៌ខ្មៅមានបងប្រាប់ហើយហើយបាទតោះលក់នៅណានៅ City Mall បងណាបាទ City Mallអូចាប់ហើយនេះដាក់កោបានមកដល់ចាប់ហើយស្អីស៊ីសៀងទៀតបាទតោះ F9 plus បាទ F9 plus បង F9 plus លក់ឲ្យបងមកមាន3ពណ៌អ64G 295 256 295និង 64G 275បាទតម្លៃល្អមែនតើបាទត្រូវការដាក់លេខត្រូវការ complete ដាក់លេខបាទអរគុណបងបាទមានកញ្ចប់អូនអត់ឯងកញ្ចប់គិតតម្លៃផ្សេងបាទទៅហើយបងណាលើកទី2ហើយបាទលើកទី2ខ្ញុំចាប់ដើមហើយបាទអញ្ចឹងលើកទី3ជូនហើយបងបាទលើកទី3ជូនតែម្ដងលើកទី3ជូន32 G2 ទេបងណា G2 តម្លៃល្អមែនតើអឺ F9 នេះខ្ញុំហៅគេចង់ងាត់មកបានបាទ G2 គេយក1 32អូខេបាទណាកាត់លេខថាមើលបាទ Google Pixel អត់មានទេបង Alpha នេះ38មានអ្នកយកណាបាទ Alpha 10.5 មាន SIM បង375ដុល្លារបាទលើកទី2លើកទី2ហើយលើកទី3លើកទី3ខ្ញុំពងពិបាកចិត្តបងអើយនឹងប្រាប់បងប្អូនថាពិបាកចិត្តរឿងអីបាទ256តែ6ហើយ50ដុល្លារទេបាទ650បង XS Max 650 256បងត្រូវការដាក់លេខហើយនឹង iPhone 8 370 8 plus 370ដុល្លារ
ឯយោបាទបងប្អូនអឺស្អែកខ្ញុំមានស្តុកប្រភេទ iPhone 7 iPhone 7 32GB តាម$170ប្រភេទ iPhone 6S 16GB $105បាទនឹងប្រភេទ iPhone X 64GB ស្អាតលក់តែ$420ទេនិង iPhone XS 256តែ$560ទេសម្រាប់បងចង់បាន XS Max មាន64មាន256ប៉ុន្តែថ្ងៃនេះខ្ញុំប្រម៉ូសិនពណ៌ខ្មៅ256 650សម្រាប់បងប្អូនត្រូវការ complete បានតំណាក់ថ្នងម៉ាញេទិកសម្រាប់ 64G លក្ខសិនត្រូវការតាក់តងមកលើ page សម្រាប់ពណ៌សពណ៌ gold តម្លៃផ្សេងបាទអញ្ចឹងតម្លៃល្អមែនទេសម្រាប់បងចង់បានប្រភេទមួយ model មួយនេះហើយនឹង XS ហ្នឹងខ្ញុំប្រាប់ជូនហើយបាទស្រុំមើល220អត់បានទេបងអើយកំតថ្លៃទៅលេងរួចហើយថ្លៃនេះអឺទីទៀតខ្ញុំនឹងដាក់ថ្លៃបិទលើនឹងហ្មងបងប្អូនណាមើលត្រូវការមើលខ្ញុំព្យាយាមអាប់ដេតមកអញ្ចឹងវិញល្អបាទអញ្ចឹងអាយយទៅយកមានអីថ្លៃទេហត់ដល់នេះបាទថ្លៃនេះប្រាប់បងមកថាទៀតអឺ8ផ្លឹកក្រហម256អត់មានទេមាន64មានតែ64បងបាទតោះអានេះលក់ឲ្យតែ$45ទេបងបាទ$45ពេ9ឡៃ$45មកត្រូវការដាក់លេខត្រូវការដាក់លេខបាទពុំម៉ាក់មានចុយពុំម៉ាក់ណាទេអញអាយ៉ាមើលដល់ពុំម៉ាក់មានពណ៌មីអត់អូគាត់ណាណាជ្រុកសោះអូខេបោះ$45ណាមានពុំម៉ាក់ពុំម៉ាក់មានមកមកអត់ខ្វះទេអាហោមីក៏មានគោក៏មានមានអញមានដែរនេះមានអញមានគោមានមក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 អាល់ហ្វា35យកទាំង2អត់ទេ38អត់បានទេបង38បានតែ1ទេបានមក45តម្លាក់ចុះក្រុមតម្លាក់តម្លាក់កាមេរ៉ាបាទបងអើយថ្ងៃនេះដូចជាខ្សោះហ្មងមើលថ្ងៃនេះ live មិនត្រូវត្រូវបាក់ចិត្តតាក់ចុះហងបើមួយឡាយយកសរមួយអូខេអរគុណណាដាក់នេះបាទអឺសិចផ្លាស់64ចុយសិចផ្លាស់64 82យេបាទបងមកវិបាកចិត្តនិយាយឲ្យបានធូរនិយាយខ្លះក៏បានក្រែងធូរចិត្តបន្តិចយកហុយនេះនេះអរគុណមុននេះអឺវាមានអីទេបងគាត់ថាការប៉ັດការលក់ដូរល្អណាស់បងកន្លែងខ្ញុំគាត់ថាខ្ញុំវាហត់បាទខ្ញុំបញ្ហាសុខភាពតែអញ្ចឹងខ្ញុំវាពិបាកចិត្តនឹងសុខភាពខ្ញុំតិចខ្ញុំបារម្ភខ្លាចតែខ្ញុំទៅលេងរួចវាអត់មានអ្នកជួយគ្រូសាខ្ញុំប្រពន្ធខ្ញុំអញ្ចឹងណាអញ្ចឹងខ្ញុំចេះតែបារម្ភរឿងហ្នឹងទៅនៅកាបូបបងមុនណាគាត់យកដែរបុណាហ្នឹងឯមុនយក A717 មែនទេក៏មិនអានដល់អីទី1សុខភាពទី2ខ្លាចយើងរត់មិនរួចបាទឥឡូវបងប្អូនមើលត្រូវយកណាប្រាប់មកខ្ញុំនឹងរៀបចំបណ្ដាមណាអត់ទេទៅចុះទៅអញ្ចឹងចុះកាត់ឲ្យលេអីទៅកាត់ comment គាត់ណាបងអត់ឆ្លើយសោះហ្មង share ឲ្យហើយតែចាំមើលលើក្រោយទៀតបាទអត់ឆ្លើយសោះបងខ្ញុំ share ឲ្យហើយបងចាំមើលលើក្រោយទៀតបាទអរគុណច្រើន
អឺពេល9កត់ណាពេល9 3នាក់ណាសអខ្មៅបាទចឹងអស់ហើយសធម្មតានេះទេបាទខ្ញុំអត់បានសូវវោហាច្រើនទេបាទកំពុងតែអារម្មណ៍មិនល្អអញ្ចឹងបងប្អូនមើលតាមសុបាយចុះត្រូវការមួយណាដាក់ទៅហើយទី2ខ្ញុំឡាយនេះដូចជាមិនសូវជាល្អតែខ្ញុំក្អកខ្លាំងក្អកច្រើនធូចាំមើលធូបន្តិចចាំអឺនិយាយមួយបងប្អូនហ្នឹងសុបាយបងប្អូនឃើញហ្នឹងយើងអត់សូវក្បោះក្បាយសោះត្រូវការអីដាក់ទៅបងប្អូនបងប្អូនខ្ញុំគាត់កាត់លេខហើយបាទដាក់បន្ថែមក៏បានអ្នកខ្លះដូរក៏បានអីក៏បានចាំថ្ងៃស្អែកបាទបញ្ជាក់ជូនហើយបញ្ជាក់ជូនទៀតណាប្រយ័ត្នអាពួកបោកវាទៅទៅទាំងព្រឹកបាទវារឿងទៅប៉ុណ្ណឹងវាមកពួកអាបោកឲ្យឈឺក្បាលថែមទៀតអើយដាក់កមកព្រោះនេះបានថាជួបហើយនេះអត់ទុកទេវាមានគិតថាគេនឹងខំឡាយហត់អីអត់ទេវាធ្វើអញ្ចឹងអញ្ចឹងស្មានគេសុខចិត្តមួយវាទីពីរខ្ញុំរវល់ការងារទី3ខ្ញុំមិនមានពេលច្រើនជាមួយពួកវាទេគាត់ថាខ្ញុំបារម្ភភ្ញៀវខ្ញុំអញ្ចឹងណាបាទបារម្ភតែខ្លាចចាញ់បោកគេប៉ុន្តែខ្ញុំប្រឹងអស់លទ្ធភាពហើយបងប្អូនមកគឺធ្វើម៉េចគឺខ្ញុំបាទដាក់តាមពីត្រាប់ pin បាទនៅពេលមុនខ្ញុំ live គឺខ្ញុំត្រាប់ pin សលេងវាឲ្យស្ដាប់មកហើយខ្ញុំមិនទាន់ធ្វើវីដេអូមួយទៀតទេបាទវីដេអូមួយទៀតគឺខ្លាំងជាងនឹងទៀតគឺវាបោកមិនបានហ្មងបាទគឺខ្ញុំនិយាយអស់អាចអស់នោមនៅក្នុង live ហ្នឹងខ្ញុំមានរូបមានអីដាក់ឲ្យមើលហើយខ្ញុំនឹងអឺត្រាប់ pin នៅពេលខ្ញុំ live អញ្ចឹងបងប្អូនពេលអត់ដេញខ្លាយបងប្អូនឃើញនៅលើគេស្អីគេស្ដាប់ទៅហើយបងប្អូនស្ដាប់ហើយនៅតែដាក់លុយវាទៀតអាហ្នឹងមិនដឹងធ្វើម៉េចទេអស់អីបន្តែខ្ញុំនឹងធ្វើអាមកធឺទៀតគឺបាទគឺប្រហែលជាកាត់បន្ថយខ្លាំងសឹងតែ 90% ទេបាទมันអាចឲ្យវាបោកងាយៗទៀតទេបាទសង្ឃឹមថាបងប្អូនជួយសហការរឿងបាទវាទេទៅហ្នឹងជួយប្រាប់លេខកូដខ្លាំងខ្លាយវាទៅបាទឆវានេះទៅធ្វើម៉េចឲ្យចង់បោកគេហើយទទួលយកបាបកម្មឲ្យវិញទៅគេផោឲ្យវិញហើយទទួលទៅអាហ្នឹងគឺអញ្ចឹងហើយមិនបាច់ចាំជាតិហ្នឹងទេអូនមិនចាំជាតិក្រោយគឺជាតិហ្នឹងហ្មងពេលវេលាហ្នឹងម៉ោងហ្នឹងមកយល់ទេអញ្ចឹងបើកែប្រែបានកែទៅធ្វើមនុស្សអាក្រក់គេមិនរាប់ដល់សង្គមអប់ខ្ពើមធ្វើមនុស្សល្អគេចូលចិត្តគេស្រឡាញ់រាប់អានជាជាងធ្វើមនុស្សអាក្រក់គេមិនសប្បាយចិត្តជាមួយយើងទេបាទអូខេអញ្ចឹងសម្រាប់ថ្ងៃនេះបងប្អូនកុំភ្លេចបាទខ្ញុំនៅមានមួយកេះទៀតក៏មិនដែរថ្ងៃនេះខ្ញុំអត់បានហាយទេខ្ញុំនឹងទុកធ្វើបាទវីដេអូនៅថ្ងៃស្អែកសម្រាប់បងប្អូនបងប្អូនបាទកុំភ្លេចជួយតាមដាននិងជួយដាក់លេខទូរស័ព្ទផងបាទជីសិចមានគ្រប់ពណ៌មកមកត្រូវការមានច្រើនប៉ុន្តែថ្ងៃនេះមិនបានជាក្បោះក្បាយវោហាខ្លាំងខ្លាយទេ K10 ក៏មានដែរបង35ស្អាតតែម្ដង S6 មានដាក់លេខ9ផ្សំមកដើមមិញមិនប្រមាណ85ជូនពរឲ្យបងសុខភាពល្អរកស៊ីកាន់តែប្រសើរហេងហេងឆ្នាំថ្មីបាទខ្ញុំដេកហើយអរគុណច្រើនបាទសិច S105 អូនអ
ាមាញ់តិចក៏ដេកដែរនេះទៀតងុយដេកដែរបាទគឺខ្ញុំមានច្រើនបាទនេះ V40 V40 បែរមួយយក210ខ្ញុំថតឡើងដោះយើងសម្រាប់តែប៉ុណ្្នឹងចុះកាន់មិនអីគេ V40 អូអានេះហ៎អានេះនឹងស្អីនេះផ្នែក3អត់បានទេបងប្រុស200នេះធូរថ្លៃហើយខ្ញុំលក់ clear stock ទេអត់ដែរមានតម្លៃហ្នឹងទេបងណាបងលក់ធូរហើយបាទនឹង iPhone 6បាទ 64G បាទត្រូវការលក់ត្រឹមតែ K10 ចូលយកទៀតចាន់ចាយដាក់ហើយអត់រៀងចាន់ចាយណាចាន់ចាយនេះដូចពូម៉ាក់ដែរទេរាប់អានគ្នានឹងមេមចិត្តមេមចិត្តក៏មនុស្សល្អដែរក៏ធ្វើការខាងសពនេះជួយសក្ដិត្រៃទុរគតពូម៉ាក់គំព្រាមកជាមើលអមានថាវិការមកឲ្យយើងជួយឆាយក៏ខ្លះប្រហែលជាថៃការយកបុគ្គលិកមកពីហៅមកមេមចិត្តឲ្យមកជួយធ្វើការឲ្យទប់លែងបានហើយហោះឡាអានឹង75មក75អាខ្មៅអត់លេងនឹង A5 ដល់7 75មកអូប៉ូម្ដងអូប៉ូអត់មានទេអូកុំនិយាយឈួតអូប៉ូពេកបងអើយដូចសម្រាមអញ្ចឹងបងមកម៉ាញ់តិចម៉ាញ់តិចតិញ300ដុល្លារតិញឲ្យ150 110អីហើយតាំងមកខឹងឯងថាឯងឲ្យថោកមើលតម្លៃវាថោកលើទីផ្សារមែនធ្វើមកសួរថាណាហ៊ានតិញអានឹងថ្លៃគេអត់ហ៊ានទេអូនតានីខ្ញុំជាតែហ៊ានអត់ដឹងមកអីទេ 10.5 អស់តម្លៃប៉ុន្មានអីយ៉ាអស់ហើយឲ្យបានស្អាតមិញបងអាណែមកឲ្យមើលណាមកអីដល់មកបងណាបាទនេះខ្ញុំបាយមើលយ៉ាអត់ស្អីមានទេខ្ញុំចង់លក់ផងបាទខ្ញុំប្រម៉ូសិនទេខ្ញុំលក់តែពួកនេះហើយនេះហើយអត់ថ្លៃទេបង375ហ្នឹងរៀបចំឲ្យបងឯងឲ្យសរមួយ screen មួយទៅយកតាឲ្យបាទចាំងសាកបងឯងថែម5រៀលអាហ្នឹងខ្ញុំយកល្អថែម10រៀលខ្ញុំចំណាញ់សុំមកថ្លៃដើមបងឯងមើលខ្ញុំឡាយដឹងតម្លៃដេញថ្លៃដឹងខ្ញុំចេះយកចំណាញ់ចេះយកចំណាញ់មានងាប់មិនមកអង្គុយឈឺកគេចំណាញ់ច្រើនណាបងប្រុសអើយខ្ញុំនឹងខំថាខុសពីកន្លែងខ្ញុំគឺប្រហែលតិចហើយគេអត់មានប្លែងហ្នឹងឯងនេះគឺខំហ្មងខំជាប់ហ្មងកន្លែងពូម៉ាក់ខ្ញុំអីលេង150អីមកដើមមកយកតាំងមើលមុខទៀត150ហ្នឹងបាទ XM ក៏ពិសេសដែរយក128ហ្មងទៅបងខ្ញុំលក់ឲ្យ208ដែរចាំស្អែកខ្ញុំជួយចុះឲ្យទៀតអា32 V40 210តាមដើម
បាទអានេះថោកទេណា x6 x6 ហើយអានេះ x6 បង x6 កាមេរ៉ាប្រមាណនេះងយជាងហ្នឹងមើលខ្ញុំមិនតន់ដឹងតម្លៃដែរណាមកអត់ច្បាស់តម្លៃទេតោះអញ្ចឹងរកការទិញទូរស័ព្ទបងប្អូនត្រូវមើលទៅលើគុណភាពនិងតម្លៃហើយនឹងការធានាជូនបាទកុំឲ្យមានការចាញ់បោកត្រង់ចំណុចណាមួយហើយនឹងចំពោះបាទអាហ្នឹងវាក្រង់វាដូច V20 V40តោះទៅណែដល់ទៅព្រះអាណាចូលបាទស្អែកខ្ញុំចាប់ដើមដាក់មកតម្លៃដាក់ស្អីអូហ្នឹងអត់ដឹងតម្លៃម៉ានទេបើយខ្ញុំស្អែកងុយដេថ្ងៃនេះបាទតោះអញ្ចឹងសម្រាប់បងប្អូនត្រូវការទូរស័ព្ទខ្ញុំបានឡាយបានទៀតទេបាទស្អែកខ្ញុំវាអស់ខ្យល់ហើយកន្លែងកន្លែងខ្ញុំមានខ្សោយហើយទី2ខ្ញុំទុកពេលមើលផេកខ្លះបាទដោយសារអត់មើលផេកវាប្លុកសារនិយាយញ៉ៃអស់ហើយបាទអញ្ចឹងអធិស្ឋានមែនតើសម្រាប់បងបងយប់នេះមិនមានតែប៉ុណ្្នឹងជូនទេហើយថ្ងៃស្អែកខ្ញុំមានអាវ៉ាន់2កេសទៀតសម្រាប់ចាំបងប្អូនបាទប្រហែលថ្ងៃស្អែកខ្ញុំលេងតែសេរីធំធំទេបាទខ្ញុំលេងសេរីខ្ពស់ខ្ពស់ចានចាយចាំ inbox មកបាទណាខ្ញុំមិនទាន់ឆែកតម្លៃមួយមេខ្ញុំទេបាទអញ្ចឹងអរគុណច្រើនបាទសម្រាប់បងប្អូនដែលជួយជឿទូរស័ព្ទនៅហាងមួយបន្តិចក៏សូមអរគុណបងប្អូនដែលតែងតែគាំទ្រនិងជួយแชร์ចែករំលែកជាពិសេសគឺវីដេអូคลิปតែម្ដងបាទខ្ញុំបាទគ្មានអ្វីទេគ្មានតែលើកដៃពីរំពះបងប្អូនបាទជូនពរបងប្អូនទទួលបានសុខភាពល្អនិងសុខសប្បាយក្នុងក្រុមគ្រួសារបាទជាពិសេសគឺទទួលបាទទទួលទានកាក់កបតែម្ដងបាទនៅក្នុងចុងឆ្នាំ2019នេះនឹងមានបាទគេហៅថាបាទដំណោះស្រាយល្អសម្រាប់ទាំងទីផ្សារទាំងនយោបាយនិងការងារខ្ញុំថាឲ្យវារលូនអ្នកនរគ្នាហើយសូមឲ្យបងប្អូនទទួលបានតែសុភមង្គលនៅក្នុងក្រុមគ្រួសារអញ្ចឹងមកទីឆ្លាញ់បងប្អូនទាំងអស់គ្នាបាទជួបគ្នានៅឱកាសក្រោយទៀតថ្ងៃស្អែកជម្រាបលា Good night